រានពោញោមរានពោញោមពី3នាក់ដែលកំពុងមើលតែមិនទាន់តម្រានម៉ាឡៃយុបជ្រើបន្តិចដំបូងគិតថាមិនឡាយទេប៉ិនឃើញញោមគាត់សួរសំណួរអាត្មាហើយមានពេលវេលាផងទៅក៏ឡាយទៅចង់និយាយរឿងតិចតួចញោមនិយាយរឿងជំនឿនិយាយពីរឿងបាបបុណ្យបន្តិចដើម្បីបានជាការគិតទៅអស់គ្នាញោមចូលរួមមើលញោមសួរនាំបានញោមចម្រើនពរញោមទាំងអស់គ្នាញោមសួរនាំបានសួរនាំពីឥឡូវហ្មងអាត្មានឹងនិយាយពីរឿងការទស្សន៍ទាយតិចញោមមានញោមគាត់សាកសួរណាគាត់សាកសួរថាតើការទូទីនឹងវាមានមែនឬមិនមែនហើយពុទ្ធព្រះអង្គសម្ដែងថាម៉េចទាក់ទងរឿងការទូទីនឹងតើវាមានពិតអត់ថាការទាយឲ្យបានបែបនេះបែបនោះតើវាមែនអត់ហើយសម្រាប់ពុទ្ធវិញព្រះអង្គបដិសេធរឿងនឹងថាវាអត់មានទេឬយ៉ាងម៉េចដែរញោមណាដែលអានប្រវត្តិពុទ្ធហ្នឹងញោមអានពុទ្ធប្រវត្តិមិនវែងឆ្ងាយទេស្មាននិយាយពុទ្ធវត្តតាមតិចទេច្បិចយករឿងត្រង់ព្រះអង្គប្រសូតពេលព្រះអង្គប្រសូតនៅវាំងញោមមុននឹងប្រសូតហ្នឹងបិតាព្រះអង្គសុទ្ធោធនៈព្រះអង្គបានចាត់ចែងការមើលថែទាំគាត់របស់ប្រពន្ធហ្នឹងណាយកចិត្តទុកដាក់សពគ្រប់ពូធម្មតាកូនស្ដាច់នោះមិនមែនដូចយើងរៀនធម្មតាឯណាកើតកដាលព្រឹស្រែក៏បានដែរមែននេះដល់ពេលព្រះអង្គប្រសូតបោកភ្លាមហ្នឹងគេអញ្ជើញពួកព្រាហ្មណ៍ដែលព្រះជារាប់អានណាចាត់ទុកថាដូចយើងតកូលអ្នកកាន់ពុទ្ធសាសនាអញ្ចឹងមានវិខុសងឲ្យតិចតិចមុនលោកតិចតិចមុនលោកអញ្ចឹងខ្ញុំរៀបអញ្ចឹងព្រោះការប្រពន្ធតនត្រាហ្នឹងបណ្ដាលសัตว์ទាំងអស់ពីច្រិនរាប់អានព្រាមពួកព្រាមដែលគោរពព្រំនោះគេនិមន្តព្រាមហ្នឹងមកឆាន់បាយមកអីចឹងដែរមកសូត្រមុនព្រាមវាមានមុនរបស់គេដែរគេមានមុនដែលគេមានជំនឿថាសូត្រហើយបដិញសេរីបដិញគ្រោះចង្រៃបដិញអីចឹងគេមានចឹងដែរព្រាមហ្នឹងគេមានធម៌សម្រាប់សំដែងចឹងដែរគាត់ថាវាមិនមែនជាមេរៀននាំឲ្យត្រាស់ដឹងទេគាត់ថានិយាយអប់រំព្រះជាចឹងណាអប់រំមនុស្សក្នុងនគរចឹងទៅដល់ពេលព្រះអង្គប្រសូតព្រាមហ្នឹងបិតាព្រះអង្គហៅព្រាមទាំងអស់ហ្នឹងច្រើននេះអាប៉ុន្តែសរុបទៅយកតាពួកបកែទេប្រហែលជា8នាក់ឲ្យដាក់នាមដាក់ឈ្មោះព្រះណាដាក់ឈ្មោះព្រះអង្គហើយឲ្យមកមើលពីអាការៈលក្ខណៈតើកូនរបស់ព្រះអង្គណាកូនរបស់បាទសុទ្ធោទនៈរបស់ព្រះរាជានឹងតើមិនដែរជាមនុស្សយ៉ាងម៉េចជាមនុស្សដែលសមធ្វើជាស្ដាច់ទេមានបុណ្យមានបារមីទេគេគិតអញ្ចឹងឲ្យគេហៅព្រាមមកមើលដល់ពេលធ្វើការទូទេទៅពួកព្រាមមើលតាមក្បួនខ្ញុំគេមានក្បួនរបស់គេមើលណាមិនមែនមិនមែនជាស្មានស្មានណាដល់ពេលចាប់បាតទារបស់
ព្រះអង្គមើលទៅមើលដៃមើលជើងមើលរូបមើលរាងមើលខ្នងមើលអីទាំងអស់មកគេគុណគូជាមួយក្បួនរបស់គេនោះដែលដូនតាគេបន្សល់ទុកនោះគេក៏បានធ្វើការទំនាយថាម៉េចថាកុមារនឹងមានតែគតិ2ទេបើសិនបើតទៅធំឡើងពេញវ័យគ្រប់គ្រងរាជមិនចេញបួសទេណាប្រកបជាបានធំជាងគេជាស្ដេចផែនដីដែលហៅថាមហាចក្រពត្តិបើយើងនិយាយលើចង់និយាយថាមហាអំណាចអញ្ចឹងខ្ញុំប៉ុន្តែវាធំធេងជាងហ្នឹងហើយវាមានអាការៈលក្ខណៈខុសពីហ្នឹងមហាអំណាចដល់ថ្ងៃដូចសហរដ្ឋអាមេរិកអញ្ចឹងមហាអំណាចទាំងយោធាមហាអំណាចសេដ្ឋកិច្ចមហាអំណាចទាំងពីរណាបន្ទាប់ពីនោះមកមហាអំណាចយោធាបន្ទាប់ពីរុស្ស៊ីមកហើយបន្ទាប់ពីអាមេរិកមកក៏រុស្ស៊ីអញ្ចឹងទៅមហាអំណាចសេដ្ឋកិច្ចបន្ទាប់ពីអាមេរិកមកក៏ចិនអញ្ចឹងមកវាស្តៀងនឹងមហាអំណាចអញ្ចឹងខ្ញុំព្រោះថាលក្ខណៈនៃស្ដេចចក្រពត្តិវាផ្សេងតាំងពីទឹកចិត្តនិងការប្រព្រឹត្តរបស់ព្រះអង្គវាផ្សេងអំពីឥឡូវវាមិនមែនដូចប្រទេសធំធំដែលធ្វើបាបប្រទេសតូចចឹងទេគេយកចំណេញចឹងហ្នឹងស្ដេចចក្រពត្តិពេលណាដែលកើតឡើងម្ដងម្ដងមិនមែននាំទុកដល់អ្នកផ្សេងទេស្ដេចចក្រពត្តិពេលកើតឡើងម្ដងម្ដងនោះចាត់ទុកថាជាសំណាងរបស់ផែនដីព្រោះកាលណាព្រះអង្គឡើងគ្រប់គ្រងហើយដីនឹងហើយព្រះរាជានឹងតែងធ្វើការចំណាយទៀនបែងចែកទ្រព្យសម្បត្តិដែលខ្លួនមានដោយណៃបុណ្យដោយណៃការរកស៊ីរបស់ព្រះរាជានឹងចែកដល់ពួកនគរក្រក្រមិនត្រឹមតែប៉ុណ្្នឹងទេស្ដេចចក្រពត្តិតែងតែយកអំណាចឥទ្ធិានុភាពរបស់ខ្លួនទៅគៀបសង្កត់ព្រះរាជាដតីដតីត្រឹមតែដើម្បីឲ្យព្រះរាជានឹងស្ដាប់ការទូន្មានរបស់ខ្លួនតើគួរប្រព្រឹត្តបែបណាបែបណាសម្រាប់បៀតបៀនគេអីចឹងខ្ញុំបង្រៀនទេរបៀបដូចថាយើងយកកម្លាំងក្នុងភាពជាបងកម្លាំងខ្លាំងជាងកម្មពត់ទៅហ្នឹងបងណាមិនហៅមិនស្ដាប់មិនប្រាប់ស្ដាប់ទេចាប់ដៃមកដាក់ពីបីពត់ទៅក៏និយាយប្រាប់ហ្នឹងទៅប្រើកម្លាំងចឹងទេប្រាជ្ញាកពត់ហ្នឹងប្រើកម្លាំងចឹងទេមើលដល់ព្រះជាណាមួយដែលថាប្របាក់និយាយចឹងណាក៏បានលើកកងតបទៅទូទូមានព្រះជានោះបន្ទាប់ពីព្រះជានោះទឹកបាក់ស្បាទៅព្រមចោះចាញ់ស្ដាប់បង្កប់ទៅព្រះអង្គក៏ដាក់កតិកាទៅត្រូវធ្វើបែបនេះត្រូវធ្វើបែបនេះมันមានការសម្លាប់ទេរាជកពតសុដាចកពតជាមនុស្សតាំងដឹងក្នុងសិលខ្ញុំព្រោះថាព្រះអង្គអស្ចារ្យជាងគេជាងឯងយកអភិបអស្ចារ្យខ្ញុំកន្លែងនោះគួររៀនបែបដែរណាមនុស្សយើងកាលណាបានភិបអស្ចារ្យនោះគួរយកភិបអស្ចារ្យរបស់ខ្លួនទៅគៀបសង្កត់ពួកនោះខូចឬទៅបំឬទៅដាក់សម្ពាធលើមនុស្សល្ងង់ដាក់ទៅដាក់សម្ពាធទៅលើមនុស្សល្ងង់ដើម្បីវឹកហាត់មនុស្សល្ងង់ភាពជាអ្នកអស្ចារ្យខ្ញុំភាពជាអ្នកអស្ចារ្យខាងទ្រព្យខាងសម្បត្តិខាងអំណាចខាងភាពល្បីល្បាញចង់និយាយថាយើងក្រនបើជាជាងអីមួយដែលថាអាភិបក្រនបើរបស់យើងនឹងអាចមានឥទ្ធិពលដាក់សម្ពាធទៅលើអ្នកណាបានខ្ញុំទោះថាតើយើងគួរយកទៅប្រើក្នុងទិសដៅអីសម្រាប់ស្ដេចចក្រពត្តិពេលដែលព្រះអង្គមានអំណាចធំញោមព្រះអង្គយកទៅដើម្បីញោមញីពួកមនុស្សខូចស្ដេចចក្រពត្តិណាដល់ពេលបន្ទាប់ពីនោះមកពួកមនុស្សណាដែលមិនខូចទេប៉ុន្តែវាល្ងង់ពិបាកនិយាយស្ដេចចក្រពត្តិនឹងយកអំណាចរបស់ខ្លួននឹងទៅទូមានពួកអ្នកបាក់និយាយហើយឯងនឹងខ្លាចអញសិនព្រោះធម្មតាមនុស្សតែខ្លាចហើយបែរតែជាស្ដាប់ហ่ะពួកមនុស្សពួកខ្លាចពិបាកដែរណាញោមបើយើងមិនវាយមិនតបទេមិនប្រើកម្លាំងបាយទៅលើទេខ្ញុំស្ដាប់ទេដូចគ្រូបរៀនសិស្សអញ្ចឹងសិស្សខ្លះតោះតបាត់អីចឹងទៅបានងាកមើលគ្រូព្រោះថាយើងនិយាយតែសម្ដីសង្ខាញហេតុផលឯហ្នឹងអត់ចូលទេ
តัวតំពាត់តัวតំណងតัวតាជេស្ដីខ្លះទៅបានវារឿងត្រោមអាចិត្តម្ដែតតោធ្វើទៅវាបដែតបដោយនោះវាបាត់អស់ទៅវាមូលតែមករកគ្រូដល់ពេលយើងគ្រូនិយាយទៅវាចាប់បានបាទចាកពតហ្នឹងយ៉ាងទៅយើងការបើព្រះអង្គធំណាព្រះអង្គធំនៅលើផែនដីហ្នឹងមិនមែនដូចមហាអំណាចឥឡូវទេទៅតាណាបើឈាមគេទៅហ្នឹងមិនមែនចឹងទេតែចង់និយាយថាវាធំចឹងវាធំរបៀបហ្នឹងហើយវាលឹះនឹងទៀតពួកព្រាមទាំងឡាយហ្នឹងគេបានមើលពីអាការៈលក្ខណៈទៅគេដឹងខ្ញុំគេមានក្បួនរបស់គេគេមានក្បួនរបស់គេគេដឹងថាបើកុំចេញបួសដំណើរនេះណាប្រកាសជ័យបានយកស្ដេចចាក់កពតហើយក្រុងរាជ7ថ្ងៃក្រោយបានយកស្ដេចចាក់កពតតែថាបើលះបងរាជបល្ល័ង្កទៅបួសទេមុខទៅបានជាពុទ្ធហើយជាបុគ្គលឯកជាសាសនានៃលោកពួកព្រាមទាំង7នាក់ទៀតគាត់ទាយគាត់គោះវាទៅគាត់មានក្បួនរបស់គាត់វាចេញផ្លូវ2អញ្ចឹងបែបនេះបន្តិចបែបនោះបន្តិចគាត់ដឹងតែ2ហ្នឹងហ៎មិនផុតពី2ហ្នឹងទេដល់ពេលមានព្រាមម្នាក់នោះគាត់ពិនិត្យមុនរបស់គាត់ឲ្យល្អិតអន់យ៉ាងហ្នឹងទៅគាត់ដូចថាគាត់ស្រាវជ្រាវច្រើនអញ្ចឹងណាវិភាគហេតុវិភាគផលទៅគាត់មានទំនុកចិត្តខ្លាំងពេកគាត់លើកដៃតែមួយគាត់ថាអត់ទេគតិមានតែមួយទេមានតែចេញបួសមនុស្សមានស្នាមបបាក់អញ្ចឹងបាទជើងស្មៅធេងអញ្ចឹងព្រាមដៃអញ្ចឹងកាយវិការអញ្ចឹងទម្រង់អញ្ចឹងមុខមាត់អញ្ចឹងកើតនៅក្នុងពេលវេលាថ្ងៃហ្នឹងអញ្ចឹងដាច់ខាតអ្នកហ្នឹងគឺមិននៅគ្រប់គ្រងតកូលទេមើលតែបាទជើងទៅដឹងហើយធម្មតាបាទជើងពួកអ្នកមានប្តីប្រពន្ធពួកអ្នកមានដំរេកពួកអ្នកនៅមានការខឹងពួកអ្នកជាប់ចំពាក់ហ្នឹងបាទជើងដូចគ្នាហត់បន្តិចប៉ោបន្តិចពួកណាដែលមានរាគៈច្រើនដំរេកច្រើនបាទជើងខូងខូងហ្នឹងអាការៈណាអាពួកណាដែលបកាយខាងខឹងបកាយខាងបន្ទុះសរាយរឿងគេទេហ្នឹងប៉ោងខាងមុខបាទជើងដើរចុចចុចហើយពួកណាដែលល្ងងច្រើនពាក្យច្រើនដើរសកតក្រោយបាទជើងហ្នឹងប៉ោងក្រោយផតកដាលចំណាយស្នាមបបាក់ពុទ្ធជន់តណាស្មើតណាដោយអាឡូកាន់ដីហ្នឹងទៅតណាស្មើតណងបដោយជន់ទៅសុបដល់វាថាបាទជើងហ្នឹងណាបើតាមអាការៈហ្នឹងមិនមែនដូចនោះទូទៅទេគឺមិននៅទេមិននៅគ្រប់គ្រងផ្ទះទេមុខជាចេញបោះហើយហើយដានប្រាស់ជាពុទ្ធហើយហើយណាអ្នកទេអញ្ចឹងព្រាមដែលក្មេងជាងគេឈ្មោះដោកោដញ្ញាដល់ពេលព្រាមចាស់នោះត្រឡប់ទៅផ្ទះវិញទៅប្រាប់ឈ្មោះទៅប្រាប់កូនទៅប្រាប់ចៅថាណែបើសិនជាសរិយាកុមារនេះចេញបោះណាយើងប្រាប់ទុកហើយបើសិនព្រះអង្គចេញបោះតាមបួសព្រះអង្គទៅមិនសាបសូន្យទេមុខតែបានត្រាស់ជាព្រះតែថាបើមិនចេញបោះទេក៏អត់ទៅសម្រាប់កោដញ្ញាព្រាបតែគាត់ទីរឿងហើយគាត់នៅក្មេងជាងគេនោះដល់ពេលហ្នឹងគាត់នៅតាន់គាត់ស្ទុំមើលអាយុរបស់គាត់គាត់ថាគាត់តាន់ក៏រាន់ថាគាត់ដឹងយ៉ាងហើយគាត់ចេញបោះទៅគាត់ត្រៀមឲ្យស្រេចដល់ពេលព្រះអង្គចាប់ផ្ដើមចេញបព្វជិះនាំនៅទៅតាមទៅប្រាថាបញ្ចវគិខ្ញុំនៅលើទីបញ្ចវគិណាបញ្ចវញ្ចភាសាបាលីប្រែថា5វគិនឹងប្រែថាពួកបុគ្គល5នាក់គេថាពួក5តាមរើព្រះអង្គតាមតើមើលទៅបោក5បោកអីទៅលើកបាយលើកទឹកថាជួយទំនុកម្ដងព្រះណាជួយចំផ្ដើមឲ្យស្រួលបន្តិចក្នុងការបដិបត្តិធម៌ប៉ុន្តែព្រះអង្គចេញបដិបត្តិដំបូងព្រះអង្គមិនទាន់ដឹងផ្លូវណាលើវាដូចរាវដែរខ្ញុំដើររៀនជាមួយគ្រូនេះបន្តិចគ្រូនោះបន្តិចទៅរៀនខាងឈៀនបន្តិចទៅរៀនខាងសមាបត្តិបន្តិចបានប៉ុណ្ណឹងហើយក៏ពិចារណាទៅថានេះមិនមែនផ្លូវត្រាស់ដឹងណាឈៀនសមាបត្តិជាលោកីណាពួកព្រាមពួកអីគេបានជាធម្មតាក៏លះចោលគ្រូតាំងពីទៅអូឡារៈតបឧតកៈតបចេញផុតពីនោះទៀតទៅបដិបត្តិខ្លួនឯងទ
ើធ្វើបាបខ្លួនមែនតើខ្ញុំប្រអត់បាយប្រអត់ទឹកអូមានញោមមិនតែដឹងទេញោមសឹងនិយាយបានថាញោមអ្នកចូលរួមស្ដាប់ទាំងអស់មានផ្លាត់ដឹងទេ6ឆ្នាំនៃការធ្វើទុកកិរិយារបស់ព្រះមិនមែនទៅអង្គុយតែក្រោមគូលពោទេញោមប៉ុន្តែរឿងរ៉ាវហ្នឹងភាគច្រើនលោកមិនសំដែងតែយ៉ាងទៅសំដែងទៅអ្នកខ្លះវាមានអារម្មណ៍មិនល្អអាត្មាក៏និយាយទៅចោះបើតាមពុទ្ធពេលដែលចេញទៅរកស្វែងរកធម៌ដំបូងគឺមិនដឹងនោះទៅវាធ្វើវិធីផ្លែផ្លាយជួនកាលទៅទៅអង្គុយហាលខ្យល់ហាលស្លៀកទៅអង្គុយបិទដង្ហើមខ្លួនឯងបន្តិចផ្អត់បាយបន្តិចទៅនៅក្នុងព្រៃបន្តិចទៅដេកលើបាឡាបន្តិចថាស្អីក៏ធ្វើដែរព្រោះបងឃើញពួកអ្នកបួសមុនមកគេធ្វើយ៉ាងនោះពួកអាចែលពួកអីហ្នឹងនឹងធ្វើដូចគេយ៉ាងអាក្រាតកាយបន្តិចទៅដេកលើបាឡាបន្តិចទៅបរិភោគបាយនឹងបថយបន្តិចបន្តិចសល់មកចំដល់តែមែនតែផ្អត់បាយខ្លួនឯងបរិភោគទាំងលាមុខទៀតមិនធម្មតាទេគាត់ថាការធ្វើបាបរឿងកាយនឹងអស់វាចាប់យើងមែនតើអស់វាស្វាត់តើអាចថាកិលេសខាងក្នុងវាវាស្វាត់តាមនឹងពួកយល់ខុសអញ្ចឹងយល់ខុសអញ្ចឹងព្រះអង្គទៅដបងយល់ខុសអញ្ចឹងតាយល់ខុសថាធម្មតាចិត្តដំរេចិត្តមានតណ្ហាស្អីស្អីហ្នឹងប្រហែលវាជាប់ដោយកាយតែកាលណាយើងធ្វើបាបកាយឲ្យស្វាត់សពោទៅវាសពោតាមនឹងដែរតាមើលមានណាទៅដុតខ្លួនឯងផ្លូវកាយប្រើពេល6ឆ្នាំគ្រាន់ធ្វើបាបខ្លួនឯងតឹងរឹងបំផុតគ្មានណាដូចបានចាំបហើយក្រោយបាក់នឹងសែងសមមកហើយក៏បាននឹងថាវាអត់ទៅមុខមនសិការកាលឡើងនឹងថានេះមិនមែនផ្លូវត្រូវទេធូពេកក៏មិនកើតតឹងខុសតំណងក៏មិនកើតដល់ពេលយ៉ាងចាប់ផ្ដើមរលឹកដល់ការខ្លួនឯងពីក្មេងនោះធ្លាប់កើអាណាបាណសតិក្រោមដើមឈើម្ដងឃើញថាកន្លែងនេះផ្លូវនេះល្អក៏ចាប់ផ្ដើមយកអាណាបាណសតិមកមកសាករបស់សាថ្មីព្រោះកាលនៅពីក្មេងនោះព្រះអង្គធ្លាប់ជួយក្រោមដើមឈើហើយចាប់ផ្ដើមអាណាបាម្ដងចូលនឹងកម្មចូលនេះណាក៏នៅឃើញថាផ្លូវនឹងគួរចាប់ផ្ដើមបដិបត្តិតាមវិធីហ្នឹងទៅថ្ងៃ15កើតខែវិសាខនោះយប់ឡើងទៅក្បាលល្ងាចទៅព្រះទៅបច្ចៈខុសអាចពិចារណាឃើញដល់អតីតកាលសត្វទាំងឡាយដែលធ្លាប់ស្លាប់ពីមុនកើតជាអីជាអីរឿងអតីតកាលរបស់ព្រះអង្គទាំងឡាយដឹងអស់លីងដល់ពេលយប់បន្តិចព្រះអង្គចាប់ផ្ដើមមិនលុបនៅចុកតោបបាតញ្ញានអាចរលឹកទៅខាងមុខសត្វដែលស្លាប់ទៅហើយនៅទៅកើតក្នុងទីណាទីណាព្រះអង្គអាចដឹងចឹងសធម្មយាមពុកពេលវាសានុសតិញ្ញាណអាចរលឹករឿងអតីតដល់ពេលកដាលយប់ចាប់តោបបាតញ្ញាណនោះមើលទៅខាងមុខដល់ពេលរៀបទៀបនឹងភ្លឺខ្ញុំទៀបនឹងភ្លឺណាព្រោះវាមិនមែនថ្ងៃរះត្បងទេប៉ុន្តែវាសឹងនិយាយបានថាស្មើគ្នានឹងថ្ងៃរះទៀបនឹងថ្ងៃរះនោះព្រះអង្គថាដឹងអាចចង់បើក្រោយអញ្ចឹងខ្ញុំក៏បានត្រាស់ដឹងទៅអ្វីដែលអាត្មារៀបរាប់សង្ខេបមកបន្តិចហ្នឹងចង់និយាយថារឿងវិធីទាញវិធីទូទាហ្នឹងវាមានក្បួនរបស់គេម៉ែហើយការដែលគេមានក្បួនហើយទូទាមើលទៅអនាគតទៅដឹងថាចេះតាំងចុះវាត្រូវខ្លះដែរហើយវាក៏មានចំណៃខុសយ៉ាងអាខុសនោះក៏មានអាត្រូវក៏មានខ្ញុំសួរថាតើប្រយោជន៍ដែលបានមកពីការទូទាហ្នឹងស្អីខ្លះទៅអញ្ចឹងខ្ញុំឥឡូវយើងមើលពីប្រយោជន៍វាឥឡូវគឺសិនថាឧទាហរណ៍ថាការទូទាហ្នឹងវាត្រូវអីនិយាយតែបកែគ្រូនឹងទីអីត្រូវនឹងទីអីត្រូវនឹងខ្ញុំទូទាគាត់សល់មិនតើបើស្អែកខាន់ស្អែកឡើងទៅបន្ទាប់ពីថ្ងៃនោះទៅត្រូវគ្រប់រឿងឧទាហរណ៍ថាអញ្ចឹងខ្ញុំឧទាហរណ៍ថាគាត់ទីត្រូវគាត់មានក្បួនគាត់ទីត្រូវឥឡូវយើងនិយាយរឿងអាទីត្រូវសិន
ក៏មិនទាន់និយាយពីរឿងអតិត្រូវខ្លះខុសខ្លះនិងអតិខុសនិងអាមិនដឹងអីសោះធ្វើទីដែរតើបើយ៉ាងម៉េចយើងលើកអាក្រាន់ដើរយើងគេថាគាត់ទីត្រូវគ្រប់រឿងរឿងខាងមុខទាំងឡាយនោះគឺទីត្រូវតើប្រយោជន៍ស្អីដែលបានមកពីការទីត្រូវឥឡូវខ្ញុំសាកពិចារណារបស់នេះឧទាហរណ៍ថាជីវិតយើងមួយនៅថ្ងៃហ្នឹងយើងមិនដឹងណាថាថ្ងៃស្អែកហ្នឹងវាត្រូវប្រសពរឿងស្អីសត្វតាមានអ្នកដតីហ្នឹងគេមកចាប់ដៃចាប់ជើងយើងមើលគេមើលខែឆ្នាំគេមើលមុខមាត់យើងគេមើលស្ទងស្ទាបអីពីយើងមួយសត្វគេតំនីទុកថាអ្នកឯងស្អែកឡើងចេះចេះជួបអ្នកនេះហើយមានលៀបមានសំណាងបែបនេះប្រទេសរឿងបែបនេះជីវិតយ៉ាងនេះយ៉ាងនេះប៉ិនសួរថាអារឿងដែលត្រូវកើតខាងមុខហ្នឹងណាតើវាកើតចេញពីអត្តពលរបស់អ្នកណាថាវាកើតចេញពីអត្តពលរបស់យើងជាម្ចាស់នេះវាកើតចេញអំពីកម្មដែលខ្លួនយើងបានធ្វើអំពីអតីតកាលនឹងផងហើយវាកើតចេញអំពីចិត្តគំនិតរបស់យើងដែលជាហេតុញ៉ាំងឲ្យយើងនឹងសាងកម្មគឺអំពើតាមផ្លូវកាយនិងវាចាខ្លួនឯងនឹងខាងក្នុងថ្ងៃស្អែកនិងខាងស្អែកនឹងផងអញ្ចឹងសួរថាតើគ្រូទីនឹងគាត់មានអត្តពលក្នុងការបង្កប់បញ្ជាស្អីគាត់បន្ថែមបន្ថយគាត់ទៅជួយកែប្រែស្តុកទុករបស់យើងបានឬអត់ថាអត់បានទេអត់មានបានសូម្បីតែបន្តិចបើទោះជាគាត់ដឹងថាវាយ៉ាងម៉េចក៏ដោយរឿងដែលត្រូវកើតខាងមុខនឹងកើតចេញពីយើងដដែលខ្ញុំវាកើតចេញពីយើងនឹងដដែលវាអត់មានអត្តពលស្អីរបស់គ្រូនឹងដែលគាត់ដឹងចឹងហើយថាគាត់ទៅបំផែអើខ្ញុំដឹងថាឯងខាងមុខនឹងសយណាមានបញ្ហាក៏ឲ្យខ្ញុំបញ្ចូលទៅឲ្យខ្ញុំបញ្ជូនបល័យទៅជួយកែជួយលុបជឿលៀងឬថាខ្ញុំបានខ្ញុំនឹងសាងក្តីសុខដាក់ស្អីខាងមុខនោះឲ្យអ្នកឯងស្អែកទៅទៅជួបបណ្ដោយសួរថាអញ្ចឹងបានអត់វាកើតតែចេញអំពីអំពើកម្មដែលខ្លួនបានធ្វើពីមុននឹងជាវិបាកជាផលឲ្យផលនៅពេលឥឡូវហើយនឹងចិត្តគំនិតរបស់យើងនេះដែលមាននៅពេលឥឡូវនេះយើងរៀនសូត្របែបណាអប់រំបែបណាធ្វើចុកក្នុងចិត្តបែបណាច្រើនទៅត្រេះរិះបែបណាអាទាំងអស់ហ្នឹងដែលរុញចិត្តរុញកាយនិងវាចារបស់យើងឲ្យធ្វើក្នុងថ្ងៃស្អែកស្អែកនោះផលដែលបានមកនោះគឺមកពីចិត្តយើងនឹងដដែលគ្រូទីទាំងឡាយគ្មានអត្តពលអីលើយើងទេសូម្បីតែបន្តិចនេះគាត់មានអត្តពលអីទេសួរថាអានេះនិយាយពីគ្រូទីត្រូវណាឥឡូវសួរថាបើយើងសឡឹងមើលទៅតើមានប្រយោជន៍អីដែលយើងត្រូវទៅរកគ្រូទីហ្នឹងគាត់បើរឿងអ្វីអ្វីគ្រប់យ៉ាងហ្នឹងគឺការចេញពីយើងដដែលហ្នឹងអូថតថាស្អែកហ្នឹងបើខ្ញុំងុយទឹកត្រជាក់តែបើខ្ញុំមិនងុយទឹកក៏ស្អុះទៅយ៉ាងណាអូថតស្អែកហ្នឹងបើខ្ញុំទៅងុយទឹកទេខ្ញុំក៏ត្រជាក់ទៅតែបើខ្ញុំមិនងុយទឹកទេខ្ញុំទៅចុះលើក៏ក្តៅទៅបើវាកើតចេញតែអំពីយើងអញ្ចឹងហើយសួរថាខ្ញុំចាំបាច់រកគ្រូទីអីចាំបាច់អត់ខ្ញុំចាំបាច់ទេខ្ញុំទីរួចហើយខ្ញុំបានអីពីការទីទេឥឡូវពេលខ្ញុំទីរួចហើយណាក្រៅទៅពីធ្វើឲ្យចិត្តយើងនឹងភ្លើតភ្លើនធ្វើឲ្យចិត្តយើងអមុនធ្វើឲ្យយើងព្រួយមុនបើសិនយើងដឹងលើថោរឿងខាងបងសើស្រួលយើងក៏ព្រួយមុនបើសិនលើគេថាចេះចប់បានអីមកអញ្ចឹងក៏សុបាយមុនក៏ភ្លើតភ្លើនមុនអីចឹងក្រៅទៅពីអញ្ចឹងឲ្យបានអីទៀតអត់មានបានអីទេព្រោះអ្វីអ្វីដែលវាកើតចំពោះយើងខ្ញុំជាសេរីជាទុក្ខជាបញ្ហាជាលៀបជាសំណាងអីក៏ដោយប្រភពរបស់វាគឺចិត្តកាយហើយនិងវាចារបស់យើងខ្លួនឯងគ្រូទេទាំងឡាយមានអត្តពលទៅលើបុគ្គលទៅទីនោះទេអត់មានទេអានេះនិយាយពីរឿងអ្នកទីត្រូវឥឡូវបើអ្នកទីត្រូវខ្លះមិនត្រូវខ្លះហើយអ្នកទីខុសតែមកទីទៅខុសទៅទេជួនកាលទៅចេះប្រកបពិធីកម្មចេះតែស្អីស្អីឲ្យទៅបានដូច
ដូចស្អីញោមអាសាឃើញគ្រូស្អីចេញសោតប្រមរិយហ្នឹងណាដែលគេយកទៅផុសនោះបកាច់បកាន់បកាច់កាន់ថាឲ្យតែបានបានហ្នឹងសោតសោតរួចហើយអត់សោតថាដើមសោតបានទេនោះនឹងសោតស្អីទេកំ plock កំ plain នៅលើគោកហ្នឹងណាមានតំណងកន្លែងណាគួរឲ្យនេះវាណាស់អាត្រង់ឲ្យអ្នកទៅសុភះកើតមកចេះឆ្ងល់ទេតែបើគ្រូនឹងវាតំណងនេះទេណាសោតគូតំណងរៀបចំរឹកវាគូវាតំណងធ្វើអីវាតំណងតំណងទៅវាមើលទៅអីដូចតំណងដែរនេះវាចេះតែធ្វើឲ្យយើងនឹងកុហកខ្លួនឯងថាប្រហែលជាមានអត្តពលស្អីអស់ចាស្អីនៅក្នុងគាត់ហ្នឹងហើយតាមើលកើតចេញពីវិធីកម្មរបស់គាត់ប៉ុន្តែអត់សោះដូចឈួតប្រស័យប្រសាទឲ្យតែយ៉ាងឲ្យមានអ្នកទៅក្រាបលូនទៅក្រាបលូនឲ្យគេកាន់ក្បាលយ៉ាងអែលក្បាលឲ្យលុយគេទៀតនេះថាទីក៏ទៅនៅមនុស្សប្រភេទណាក៏អាចបោកខ្មៅយើងបានដែរយល់មកខ្មៅយើងប្រយ័ត្នចាប់ចឹងហ្នឹងហើយសូថាសម័យនេះសម័យយុគថ្មរំលេងទៅសម័យអង្គរសម័យមុនអង្គរសម័យក្រោយអង្គរអីនេះអត់គេជាអប៉ូឡូវិញដល់ណាដល់ណីហើយមនុស្សសពថ្ងៃទៅគេវិជាសាស្ត្រដល់ណាដល់ណីគេក៏វត្តចោលអញ្ចឹងអស់ហើយឯងនៅក្រាបលូនក្រាបលូនទៅស៊ីខាក់ស្លាកំហាក់ស្លាពីគេទៅកើតទៀតបានថាពួកអ្នកទៅរកគ្រូទេទាំងឡាយភិកច្រើនខ្ញុំមិនសូវស្ដាប់គេទេមិនដែរស្ដាប់គេពយល់ពីហេតុពីផលពីកម្មពីសុខពីទុក្ខពីប្រភពនៃទុក្ខពីប្រភពនៃសុខយ៉ាងម៉េចដំណើរដើមតោងនៃសុខនិងទុក្ខយ៉ាងម៉េចផែជាមិនដែរស្ដាប់រឿងហ្នឹងទេមកបានចេះទៅចេះទៅក្រាបលូនកើតបើសិនបើបានស្ដាប់គេឯងបញ្យល់ខ្លះហ្នឹងប្រហែលជាមិនដល់ថ្នាក់ហ្នឹងទេតាមើលហ្នឹងបើទោះជានៅមានចំនួនក្នុងរឿងហ្នឹងខ្លះប៉ុន្តែមើលទេដូចគ្រូនេះចាប់ហ៎ដូចកើតទេអីគ្រូអីអញ្ចឹងប្រហែលជាកុំគិតអញ្ចឹងប៉ុន្តែបើទោះជាគ្រូនឹងទីប្រកែប្រប៉ុណ្ណាក៏ដោយខ្ញុំទោះទីត្រូវទីត្រូវប៉ុន្តែសួរថាវាមានអត្តពលស្អីជាសុខជាទុក្ខស្អីដែលកើតចេញពីគ្រូនឹងមើលលើយើងវាអត់មានទេអ្វីដែលបានមកពីគ្រូនឹងមើលលើយើងគឺអត់ហ្មងក្រៅតែពីញោមខ្លួនឯងនឹងជាអ្នកសាងក្នុងថ្ងៃស្អែកនឹងខានស្អែកដងហើយយើងមិនចាំបាច់រកគ្រូអីទេមិនចាំបាច់រកគ្រូអីទេខ្ញុំដឹងថាគ្រូទីគេវិភាគទៅលើអីដែរមកគេជាទីញោមត្រូវទៅនងជួនកាលគេមើលលើទឹកមុខឃើញយកមុខស្អុយយ៉ាងទៅចូលទៅរកគ្រូណាក៏វិភាគទឹកមុខនោះទៅអូមុខនេះប្រហែលមានបញ្ហាហើយតាមើលអ្នកឆ្លោះបង្កាយនឹងប្តីប្រពន្ធអីអីចឹងម្យ៉ាងដែរត្រូវដែរធម្មតាមនុស្សមុខយ៉ាងដែរឆ្លោះបង្កាយមួយណាវាគុំទៅមានឆ្លោះបង្កាយថាបាទមិនយ៉ាងទេវិភាគមើលស្ថានភាពកលៈទេសៈគាត់នឹងចូលទៅដល់ព្រាមនិយាយទុកមុនអីមើលតាមកូនចាប់កូនព្រាមឬមើលតាមលោកគ្រូមើលទៅប្រហែលជាមានបញ្ហាលុយកាក់ហើយប្រហែលជាមានបញ្ហាវិបត្តិផ្លូវចិត្តស្ពាក់លុយកាក់គេរកស៊ីមិនឡើងអីចឹងជួបខ្ញុំស្រុកយើងណាគេរកស៊ីឡើងឲ្យទៅមុខស្អុយទីទៅខ្ញុំមុខនេះប្រហែលជាពាក់អីទីដាមខានហើយតាមមើលនេះត្រូវមែនលោកគ្រូនេះពួកស្រុកយើងណាក៏ជាពាក់ដែរអីទីដាខាងអស់អ្នកស្រែឲ្យតែឃើញមុខអស់ខ្ញុំទេតែឲ្យខ្ញុំទេថាមុខនេះប្រហែលជាមានរោគវិបត្តិអីហើយវិបត្តិផ្លូវចិត្តឲ្យឆ្លោះបកកាយមួយគ្រួសារធំដុំថាមើលនេះហើយធម្មតាតែជាពាក់លុយគេឲ្យតែការរោគហើយរឿងអីមិនតាក់ទងគ្រួសារមកឆ្លោះនេះខ្លះគេមើលតែអញ្ចឹងមិនត្រូវទៀតអូត្រូវមែនលោកគ្រូឲ្យតែគេថាត្រូវក៏ដឹងថាអស់ចាមែនឲ្យតែអស់ចាឲ្យលុយគេមិនដឹងថាស៊ីអស់ចាខ្ញុំដែរខ្ញុំដែរបានស្អីពីកៅពីអស់ចាគាត់ខ្ញុំដែរបានស្អីជាដុំប្រពួនបានជាបាយជាទឹកបានជាក្តីសុខអីដែលកើតចេញពីរឿងអស់ចាមែនអស់ចាមែនបន្ទាប់ពីខ្ញុំពោលអស់ចាឲ្យខ្ញុំដែរបានស្អីពីនោះអត់ទៅទេអីមិនចេះតែលុតចឹងកើតស្អីចឹងទូសាសនាឡាយឡាយនឹងលុតមិនចឹងបន្ទាប់ពីខ្ញុំអស់ចាក្នុងរឿងយ៉ាងយ៉ាងហើយខ្ញុំពីគ្រូនឹងបកកែអស់ចានឹងទៅណោនឹងត្រូវបន្ទាប់ពីយ៉ាងហើយ
បន្ទាប់ពីនោះហើយភ្លាមបានស្អីវិញដល់នោះបានចោលទៅបានអស់ចាក់ហើយចោលទៅនេះបានស្អីទេគ្រូខ្លះគេវិភាគទៅលើនេះអវយវៈរូបរាងកាយនេះគេមើលពីមុខមាត់មើលពីពុកមាត់មើលពីមាត់មើលពីភ្នែកមើលពីដៃមើលពីជើងមើលពីអីចឹងទៅគេស្ទង់វិភាគទៅតាមកម្មជ្ជរូបព្រោះធម្មតារូបដែលកើតមកនោះវាកើតចេញពីឥទ្ធិពលរបស់កម្មអញ្ចឹងណាជុំគេអាចស្ទង់ដឹងដោយគេទៅសិក្សាពីរឿងអភិធម្មគេទៅចាំពីក្បួនពីអីពីមុនមកគេដឹងថាមនុស្សកាលណាបដិសន្ធិដោយកុសលមានកម្លាំងខ្លាំងបែបនេះបើសិនដោយលីដោយតោមនុស្សច្រើនបដិសន្ធិមកបែបនេះបើសិនបើបដិសន្ធិដោយលោភៈមកមុខជាបែបនេះមុខជាបែបនេះគេក៏ថាត្រូវខ្លះទៅអញ្ចឹងណាជុំដោយអាត្មាបាននិយាយពីរឿងបាតជើងមិញមនុស្សដែលមានរាគៈច្រើនបាតជើងត្រខូងវាជាទំនៀមនៃរូបរាងកាយហ្នឹងកាលណាមនុស្សមានរាគៈតម្រេច្រើនបាតជើងខូងខូងអ្នកទោសៈច្រើនដើរចុចមុខអ្នកមោហៈច្រើនក៏ប៉ោងកោតដើរធ្ងន់ក្រោយអីចឹងមកគេអាចវិភាគទៅលើរូបរាងកាយតិចតួចមើលសន្តានមើលអវយវៈហ្នឹងទៅក៏ថាទៅត្រូវខ្លះទៅអញ្ចឹងណាខ្ញុំខ្លះទៅគេវិភាគទៅលើថ្ងៃខែមនុស្សកើតថ្ងៃហ្នឹងតើបញ្ជាក់ឲ្យឃើញថាធ្វើកម្មអីបានជាកើតចំថ្ងៃនឹងដូចប្រពុតអញ្ចឹងណាកើតគាត់15កើតត្រាស់ដឹងគាត់15កើតប្រសូតគាត់15អរិយនិព្វានគាត់15កើតសម្ដែងធម្មទេសនាគាត់15កើតហើយស្អីមានគាត់15 15មកខុសគេខុសឯងអញ្ចឹងវាយ៉ាងម៉េចបានចេះតែ15 15ហើយគេគ្រប់គ្នាគាត់ចំ15ថាព្រះអង្គមិនគាត់ហេតុការអីគាត់តែ15ហូតអញ្ចឹងដូចព្រះអង្គប្រសូតថ្ងៃណា15កើតត្រាស់ដឹង15កើតអរិយនិព្វាន15កើតទៀតណាថ្ងៃតែមួយទៀតផងខែតែមួយទៀតសួរហេតុអីបានអញ្ចឹងអ្នកកន្លែងហ្នឹងវាមានតំណតំណងជាមួយនឹងកម្មផលហើយគេទៅរៀនសិក្សាពីកន្លែងហ្នឹងគេក៏ថាអញ្ចឹងទៅត្រូវថាដែរវាថាថ្ងៃ15កើតហ្នឹងវាជាថ្ងៃដែលពុទោរដូវដែលវាចាត់ទុកថាជាថ្ងៃដែលទៅចាស់ទៅចង់ជាងគេបណ្ដាលក្នុងថ្ងៃទាំង30ហ្នឹងណាថ្ងៃនឹងខ្យល់ត្រជាក់ជាងគេពលឺព្រះច័ន្ទក៏ជាងគេមេឃក៏ស្រឡះល្អជាងគេឧតុដែលវាដល់ប្រមបែបហ្នឹងគឺជាឧតុដែលកើតចេញអំពីតួសង្ខារជាបុណ្យរបស់សត្វដែលបានធ្វើនៅកុសលយ៉ាងពេញលេញហើយព្រះអង្គពេលព្រះអង្គធ្វើអីមួយមួយនោះក៏ថាលះបងទានលះប្រសពមកគ្រប់មិនដូចយើងតិចតួចស្ដាយចុះឡៃណាសត្វតែ3លំដាប់ឯណោះទាននឹងបារមីបាយទឹកនំចំណីសូម្បីតែរីកបលាំងក៏ឲ្យគេដូចស្មោះដែរគឺសិនត្រូវលះណាប្រពន្ធកូនក៏ត្រូវលះបានឯកាត់ដៃកាត់ជើងដើម្បីឲ្យគេក៏ទៅបានឯខ្វេះនៃខ្លួនឯងដើម្បីជួយគេសង្ឃតបានឯនេះព្រោះថាការបំពេញបារមីរបស់ព្រះអង្គមួយមួយវាសុក្រិតវាល្អប៉និតអញ្ចឹងបានជាឧតុដែលកើតចេញពីកម្មដើម្បីផលិតផលជាសុខដល់មនុស្សវាប៉និតទៅតាមនោះដែរអញ្ចឹងការកើតរបស់ប្រពន្ធនោះកើតចំថ្ងៃដែលល្អល្អល្អនោះអញ្ចឹងខ្ញុំយល់ហើយការកើតនៅថ្ងៃ15កើតសួរទេបានជ្រើសតែកើតថ្ងៃហ្នឹងអញ្ចឹងហេតុការសំខាន់នៅចំថ្ងៃហ្នឹងអញ្ចឹងក៏ព្រោះថ្ងៃហ្នឹងជាថ្ងៃដែលមានឧតុល្អជាងគេបណ្ដាថ្ងៃទាំង30វាមិនទៀងទាត់គ្រប់ពេលប៉ុន្តែខ្ញុំចំណាំមើលចាំទាំងខ្យល់ត្រជាក់ទាំងពន្លឺព្រះទាំងពន្លឺប្រច័ន្ទទាំងពីអាកាសធាតុទាំងពីស្អីពីមានតែថ្ងៃហ្នឹងទេបណ្ដាថ្ងៃទាំង30ក្នុងមួយខែមួយខែគឺមានតែថ្ងៃហ្នឹងទេអញ្ចឹងបានជាថាឧតុហ្នឹងដែលដល់ប្រមបែបហ្នឹងសម្រាប់បុគ្គលដែលមានបុណ្យកុសលព្រោះបុណ្យកុសលហ្នឹងចិត្តបង្កើតឧតុកម្មចិត្តបង្កើតកម្មកម្មដែលបានសាងឲ្យបង្កើតឧតុខ្ញុំយល់ហើយញ៉ាក់អូតូនោះក៏វាជាប់ដោយអំណាចកម្មនៃសត្វដែលសត្វកើតក្នុងទីណាដែលវាល្អផលរផង់ដែលវាសុខវាស្រួលដោយអំណាចជះពីខាងក្រៅម្ដងខ្លួនហ្នឹងក៏វាកើតជាពីទង្វើកម្មរបស់ខ្លួនដែរអញ្ចឹងបានជាប្រពន្ធនោះកើតថ្ងៃ15កើតនោះណាត
ណៃពួកយើងចង្រៃចង្រៃចេះកាត់ចោលមួយថ្ងៃភ្ជួរភ្លៀងកាត់ចោលមួយថ្ងៃទូរភិកចឹងទៅខ្លះមករកកន្លែងកើតឃើញកាត់ចោលសម័យពលប៉ុនទៅបើណៃមកម្ដាយកំពុងរត់ក្របបែកត្រូវក្របបែកងាប់ទៅបាត់ទៅចង្រៃចឹងមិនប្រពន្ធមិនចឹងឯណាអារឿងណាស់អាត្មាមិននិយាយបែបឆ្ងាយទៅចង់និយាយថាខ្លះគេវិភាគចឹងគេសិក្សាទៅលើកាត់ទោះជាទីត្រូវយ៉ាងណាក៏ដោយប៉ុន្តែថាហេតុការដែលកើតឡើងជាសោកជាទុក្ខដល់យើងវាចេញតែពីយើងនឹងទេហើយបើចេញតែពីយើងនឹងទេខ្ញុំទៅចំណាយពេលជាមួយគ្រូទៅអីផ្ទុយមកវិញរកប្រយោជន៍ពីគ្រូនឹងមិនបានហើយមនុស្សដែលជាទៅពឹងពាក់តិចពឹងគ្រូតិចពឹងគ្រូពឹងនៅនេះពឹងនៅនោះកុំថាឲ្យពឹងគ្រូពឹងអីក៏ដោយដែលចោលក្បាលបោះខ្លួនក្នុងការបែងចែកហើយផលហើយធ្វើដោយខ្លួនឯងខ្ញុំជាមនុស្សដែលល្ងង់ងប់ងាយនឹងចាញ់បោកគេអសកម្មទុនជ្រាយរកខុសរកត្រូវមិនឃើញទេហើយខ្មែរយើងណាមកដល់សម័យសពថ្ងៃនេះវាត្រូវបានគេធ្វើបាបសពគ្រប់ចំនួនមួយចំនួនមួយគេធ្វើបាបខ្មែរយើងគេបន្លំធ្វើមិត្តធ្វើសត្រូវគេបន្លំបង្ពួកយើងពេញទឹកពេញដីនោះដើមទឹកដើមដីដើមអំណាចដើមទ្រព្យខ្មែរយើងអត់មានកម្លាំងតបតជាមួយគេសោះបើមានមានតែកំហឹងប្រើកម្លាំងបាយទៅតាមតែដំណើរចិត្តសួរតែហេតុម៉េចខ្មែរយើងរកឈ្នះគេមិនបានចឹងមិនទៅបៀតបៀនណាប៉ុន្តែចង់ឈ្នះគេដើម្បីការពារខ្លួនមិនក៏រោគមិនក៏រោគវិធីស្អីការពារខ្លួនបានថាខ្មែរយើងវាល្ងង់ពេករស់នៅគឺបដោតឲ្យគេជួយអតិទេពទេវតាមានអង្គុយបន់ហ្នឹងណាអាណាអើយប្រកែអស្ចារ្យអញសុំតោងផងអាតលាប់បែបហ្នឹងវាកើតចេញពីណាវាកើតចេញពីរឿងការជឿចឹងចង់តិចរត់ដល់គ្រូតិចរត់ដល់គ្រូដល់ពេលវាបាក់ភ្នត់កំណត់ទៅចង់អត់ចេះពឹងខ្លួនឯងណាមកដល់សម័យសពថ្ងៃវិភពលោកគេប្រាំងអភិវឌ្ឍកំណត់គ្រប់គ្នាអាយរស់នៅនៅពឹងដុំថ្មដល់ឡើយដល់តែមែនតែអ្នកបងនៅស្រុកទៅចម្រើនអាស្រុកបញ្ហាបងនៅស្រុកសន្តិសុខសន្តិភាពរីចម្រើនទេវតាឲ្យជួយផងខ្ញុំគិតមើលឲ្យខ្លួនគាត់ហ្នឹងស៊ីជោគនៅលើផែនដីហ្នឹងដល់ពេលមានបញ្ហាបងទេវតាហើយនឹងទេវតានៅណាហើយមិនចោលទេកំណត់ហ្នឹងដោយសារឯងទម្លាប់ក្នុងការជឿអញ្ចឹងចេះតែទីរត់តណែរត់តណោះជួយមិនប្រាការកើតរបស់ខ្លួនណាតាមានទីអាងហើយគ្រូនោះជួយបានទៅដល់ពេលដោគ្រូតិចទៅលោកដូចតែគ្នាដោទៅពីគ្រូថ្មប់គ្រូអាបគ្រូអាគមអមអាដោទៅលោកសងអត់ប្រើគ្រូអត់ប្រើក្បាលខ្លួនឯងដដែលអត់មានបែងចែកខុសត្រូវខ្លួនឯងដដែលផ្ទុយទៅវិញបានតទៅយ៉ាងចឹងខ្ញុំបានជាគេចេះតែនិយាយពីបន្ទោសពីរឿងជំនឿរឿងស្អីនោះហ្នឹងតែកណាខ្មែរយើងកន្លែងទៅលវលរឿងយ៉ាងយូនទៅទឹកដីអស់ហើយខ្មែរយើងកន្លែងទៅរត់រកគ្រូរលោកឲ្យសេរីសួស្តីអត់អត់ស្ដាប់លោកបញ្យលវិហេតុវិផលស្អីធ្វើខ្លួនឯងណាអត់រកខុសរកត្រូវដោយខ្លួនឯងហ្នឹងកើតតែពីរឿងអញរត់ទៅខាងណែក្រុមអញរត់ទៅខាងណោនេះខាងនេះបកកាយជាងខាងនោះបកកាយជាងអាណាបកកាយជាងអាណាក៏ដោយសរុបមកគឺញោមនឹងចោលខ្លួនឯងទាំងវងទាំងវងហ្នឹងឲ្យបកគលវាសនាឲ្យម្នាក់នោះជាអ្នកចាត់ចែងហើយបើយើងរស់នៅតែអញ្ចឹងទេគឺកញ្ចះគេឲ្យធម្មតាជាទីកញ្ចះគេគឺមិនប្រើក្បាលទេគឺត្រូវគេដឹកចំបោះខ្ញុំយល់ទេអញ្ចឹងបានជាគេចេះតែនិយាយពីរឿងបញ្ហាថាវាទៅទៅរវល់រឿងចឹងចឹងទៅវាខូចគួរក្បាលខូចកំណត់វាអសកម្មវាខ្ជិលវាល្ងងហើយបើសិនអ្នកស្រុកយើងចឹងប្រទេសយើងចាប់អើយមានថ្ងៃបានកុំកើចម្រើនរុងរឿងទេបើទោះជាថ្ងៃណាមួយមានអ្នកដឹកនាំមួយល្អដែលគាត់ខ្វល់ខ្វាយដោយសុទ្ធតែចិត្តចង់ជួយមិនក៏ដោយក៏វាទៅរួចដែរបើពួកច្រើនវាអញ្ចឹងហ្នឹងបើពួកច្រើនវាអញ្ចឹងហ្នឹងម្នាក់ពីរអ្នកទៅធ្វើស្អីអញ្ចឹងខ្ញុំអូតនៅក្នុងខេត្តមួយអភិបាលខេត្តគាត់ល្អណាស់ខំប្រឹងចុចចិត្តទុកដាក់អភិវឌ្ឍអូយមើលមកសពមកគ្រប់ប៉ុណ្ណេះស្រុកមួយមួយចោលមកសេតទាំងអស់រស់នៅគឺអរ៉ៃអាគឺអត់មានបឹកខ្លួនឯងខ្ញុំគិតថាមិនគេជួយឆ្នាំដែរអានោះនិយាយពីរឿងអ្នកចង់ជួយផងជិះមិនមានម្ងចង់ជួយចង់ជន់ទៅលើយកចំណេញទៀតគិតមិន
យើងបានជាគេចេះតែបន្ទោសអារឿងជឿក្នុងនោះប្រពន្ធណាបង្រៀនឲ្យទៅជឿរឿងចំចំប៉ុន្តែសួរព្រះអង្គបដិសេធដែរវិធីទូទាត់ដូចបានលើកឡើងខាងដើមព្រះអង្គបដិសេធបដិសេធនេះវិធីនោះវាមានពិតអាការមើលដឹងមើលអីអេមើលរឿងខាងមុខប្រមាថហេតុប្រមាថអីចឹងឃើញឃើញមានមានតែកុំបាច់ដល់គ្រូទេខ្ញុំសាខ្លួនឯងហូតថាខ្ញុំមើលបើខ្ញុំចំណាំធ្វើអីមួយដែលវាទៀងទាត់ដូចក្មេងកវិលគោចឹងម៉ោង7ព្រឹកប្រឡែងគោម៉ោង8គោទៅផឹកទឹកបឹងតនេះដល់ពេលម៉ោងបន្តវាទៅស៊ីស្មៅតនោះថ្ងៃសៀលគោនៅទៅចុកក្រោមដើមឈើតនេះដល់ពេលល្ងាចក្បាលប្រលប់វាទៅតនេះតលាប់បោះគោនោះតែអញ្ចឹងហើយយើងគៀងគោតែអញ្ចឹងរាល់ថ្ងៃដល់ពេលយើងដឹងអញ្ចឹងខ្ញុំយើងចំណាំអញ្ចឹងយើងសង្កេតអញ្ចឹងគ្រប់តម៉ោងគ្រប់ទៅពេលអញ្ចឹងថ្ងៃក្រោយមានថ្ងៃមួយយើងបាច់ទៅគ្រាន់តែបលែងគោចេញពីក្រោលទៅយើងដឹងមកយើងថាអញត្រូវទៅចាំតនោះមកម្នេះគោទៅត្រូវតនេះមកម្នេះគោត្រូវនៅតនេះអញ្ចឹងអញត្រូវចាំតនោះដោយការប្រមាលហេតុអញ្ចឹងដោយការប្រមាលហេតុដែលវាធ្លាប់មានហើយមានទៀតមានហើយមានទៀតអញ្ចឹងរហូតកើតជាកណ្ដោងដល់ការចំណាំអញ្ចឹងយើងក៏អាចមើលដឹងມັນចាំបាច់តាមគោនោះទៀតទេម៉ោងប្រហែលកាន់ខ្សែកាន់កឡុកទៅចាំគោទៅនោះទៅត្រូវទៅមកមិនទេទីត្រូវទេត្រូវអញ្ចឹងអារឿងការទូទេនោះដោយការប្រមាលមើលតម្រុយ40សងមើលតํานៅតាមតោងអីចឹងទៅថាខ្លះអីខ្លះទៅឥឡូវថាត្រូវ 100% ទៅចុះប៉ុនសួរអីសួរថាបានស្អីវាលើសតពីការនិយាយតាមក្រោយតាមដែលរឿងដែលវាត្រូវមានឫសាយើងនោះនេះថាវាអត់មានអីលើសពីនោះផ្ទុយមើលវិញវាធ្វើឲ្យពួកមនុស្សដែលមានក្តីប្រាថ្នាខ្លាំងល្មោខ្លាំងចង់បានខ្លាំងហើយខ្លាំងតែអន្តែងចង់បានសុខហូបពេកទេញុះអត់ល្បលក្នុងការស្វែងរកសុខឲ្យត្រូវតាមកលោកទេគឺបញ្ញាប់ពួកអ្នកបញ្ញាប់ឲ្យទៅលើកន្លែងណាក៏ថាអីកន្លែងនេះប្រកែនោះក៏ចង់បាននោះបញ្ញាប់ទៅហើយហើយតែបញ្ញាប់ឲ្យមានគិតឬខុសឬត្រូវទេតើណាគេឲ្យធ្វើអីធ្វើនោះគេឲ្យធ្វើអីទៅនោះឲ្យតែឃ្លានឲ្យតែបញ្ញាប់ឲ្យតែខឹងក្រោតទៅតឹងទៅតែងទៅនោះគឺគេប្រាក្បាលបាននៅក្នុងសម័យព្រះមានព្រាមម្នាក់គាត់ប្រកែគាត់ទូទាញថាឆៈវង្គីសៈព្រាមឆៈវង្គីសៈព្រាមគាត់មានវិជារបស់គាត់គាត់យកក្បាលខ្មោចមកគោះចឹងគោះតោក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 គាត់មានមុនវិជារបស់គាត់គាត់ស្វាជាទៅគាត់ទីដឹងថាក្បាលខ្មោចហ្នឹងខ្មោចនេះទៅកើតឯណាគោះទៅអាមួយទៅកើតនរោះអានេះទៅកើតប្រែតអានេះទៅកើតទេវតានេះទៅកើតមនុស្សគាត់ដឹងដល់ប៉ុណ្ណឹងទៀតដល់ពេលយំពួកអាចារ្យមកចងពួកអ្នកដាតាមគាត់ចំណាំស៊ីប៉ែស៊ីអេវងវាយហៅគាត់គ្រូគ្រូលោកគ្រូលោកគ្រូពួកគាត់ហ្នឹងតកណាមានអ្នកងាប់គេជឿគាត់ទៅគេចង់ដឹងនោះពួកមនុស្សវាចង់តែចឹងងាប់ទៅហើយចង់ដឹងថាកោពូខ្ញុំអ៊ំខ្ញុំយាយខ្ញុំតាខ្ញុំតកាគេណាចេះចង់ដឹងហៅព្រាមនឹងទៅហើយតែឲ្យព្រាមនឹងគោះក្បាលឲ្យមិនត្រូវឲ្យបាយឲ្យចំណែនណាមានស្លាមនុស្សមានលុយកាក់អីចឹងណាដល់ពេលយកព្រាមនោះក៏ចេះតែដាស៊ីពេញទឹកពេញដីល្បីទឹះនេះល្បីទឹះនោះទីគ្រូគេណេតល្បីចឹងណាល្បីដល់ខេតណាខេតណាចឹងទៅគ្រូអភេះអង្ការមែនណាវាល្បីចឹងណាគាត់ចេះតែមានអ្នកល្បីល្បីចឹងទៅវាមានអ្នករត់ទៅស៊ីពួកអ្នកចង់បានពេលស៊ីតាមក្រោយនោះគេចេះតែហៅលោកគ្រូលោកគ្រូតាមលើកជើងព្រោះព្រៀតចឹងទៅដល់ពេលគាត់ល្បីល្បីថ្ងៃមួយគាត់ល្បីវារឿងព្រះគាត់ថាព្រះអស្ចារ្យឬថាប្រពន្ធអស្ចារ្យជាងឯងទេគេចេះនិយាយចឹងណាគេថាគ្មានណាដល់ព្រះឆាក់វង្គីសាក់ឯងប៉ុណ្ណឹងបានមកកញ្ចក់ជើងព្រះហ្នឹងអួតស្អីដែលពេលគេលើតែគេនិយាយចំអន់គាត់ចង់ជួបព្រះគាត់ថាព្រះប៉ាកែប៉ាណាទៅចាញ់ព្រះបន្តិចគាត់នាំគ្នាទៅទៅវងទៅព្រះទៅពីអាពួកក្បែរខាងវាដឹងពួកកូនចៅស៊ីប៉ែនៅដឹងថាទៅគ្រូអញទៅទីចាញ់បោកសាមណគោដំទៅតើទៅជាប់ហើយតើទៅព្រះអង្គណៃធន់ចេះយកទៅវោថាចូលបួសបាត់ទៅមិនទៅមិនចោលឯងគាត់ថាគុំទៅសាមណគោដំមកខូចយើងចង់ចោលផង
ប៉ុនព្រាមគាត់ថាអីគាត់ចង់ដឹងឬថាព្រះអង្គប្រកែដល់ពេលគាត់ទៅសួរព្រះអង្គព្រះអង្គទៅសួរវិញថាអ្នកឯងចេះជំនាញខាងអីអញ្ចឹងណាគាត់ថាគាត់ជំនាញខាងវាយវិញហ្នឹងវាយស្អីស្អីស្អីអញ្ចឹងណាដល់ពេលដើម្បីប្រកាសថាគាត់នឹងប្រកែមែនប្រសាមពុទ្ធបានឲ្យពីបានឲ្យពិភពទៅយកក្បាលខ្មោចចំនួន5ដល់ពេលឲ្យព្រាមគាត់គោះសាក់មើលនឹងកដាចំនួនពិភពសងគោះគោះគាត់ទីថាឥឡូវតើតើក្បាលខ្មោចទៅកើតណាគាត់ថាទៅកើតរូបប្រសាមពុទ្ធក៏ព្រះអង្គទទួលព្រះអង្គដឹងដែរព្រះអង្គទទួលស្គាល់ហើយព្រះអង្គប្រកាសប្រាប់ថាត្រឹមត្រូវគេគាត់ទៅសើព្រាមថាអីអស់ចាមែននោះដល់ពេលគាត់គោះមួយទៀតទៅកើតទេវតាទៅកើតមនុស្សព្រះអង្គយកទៅគាត់កើតដេរឆានដល់ពេលចង់មកហើយក្រោយយកប្រកេះព្រះរហន្តពួកបរិហរគោក្តីនោះយកប្រកេះលោកដល់ពេលយកប្រកេះព្រះរហន្តពួកព្រះរហន្តមានកើតណាទៀតមិនចឹងមានកំណើតណាតទៅគាត់គោះគោះបែកញើសគាត់សូវ្វាត់ជីគោះអាមុនរបស់គាត់បែកញើសហូរតាមក្លៀកមិនដឹងទៅណាគាត់ដឹងទៅណាគាត់ទាល់ត្រឹមដឹងគាត់ថាអត់ដឹងទៅណាដល់ពេលចឹងគាត់សួរព្រះអង្គតាប្រពន្ធព្រះអង្គដឹងអត់ថាតថាគាត់ដឹងដល់ពេលគាត់ថាព្រះអង្គប្រកែជាងខ្ញុំហើយចង់សុំរៀនផងរៀនផងអ្នកព្រាមគេថាពួកឆ្អែតដោយមុនវិជាឲ្យទៅលើកន្លែងណាគេប្រកែជាងទៅរៀនព្រាមហ្នឹងគឺទៅលបគាត់អញ្ចឹងដល់ពេលគាត់ចូលរៀនពុទ្ធថាបើរៀនបួសហ្នឹងមិនព្រាមចាប់ដើមណាសំដែងហេតុសំដែងអីជួនកាលសំដែងបាតាហាចំដែងជួនកាលធ្វើកិច្ចធ្វើកលដើម្បីទាញមនុស្សឲ្យចូលបំណងផៅក្រោយគឺឲ្យបួសឯនោះវិញដល់ពេលអញ្ចឹងណាគាត់ចាប់ផ្ដើមបួសទៅដល់ពេលបួសទៅព្រះអង្គឲ្យទៅទិញពីអាការៈទាំង32នោះសក់កញ្ចក់ស្បែករោមជើងពវៀនប្រមាត់សួតអីណាណៃទិញហ្នឹងទៅដល់គាត់ចេះទៅបរកម្មដល់ពេលគាត់បរកម្មទៅពួកមនុស្សម្លែកបានគិតនោះដល់ពេលចាប់ផ្ដើមមកគិតទៅរូបរាងកាយមានខ្លាំសាយណាដល់ពេលគាត់ធប់ដបុលគាត់លែងដបុលអារឹងចង់ដឹងអីទៀតគាត់មើលតែរូបរាងកាយរបស់គាត់រកខ្លាំតន់ឃើញផងក៏ចាប់ផ្ដើមបប្រតិបត្តិកម្មដ្ឋាននឹងបានត្រាស់ដឹងទៅបាត់ទៅខ្លាយទៅជាព្រះរហន្តទៅលែងនិវលទៅនឹងអ្វីដែលអាត្មាលើកមកនេះណាចង់និយាយថារឿងចឹងចឹងក៏ធ្លាប់មានដែរដែលប្រកែក្នុងការមើលយីចឹងចឹងប៉ះនឹងសួរថាបើទោះជាអ្នកនោះទោះទីពីជីវិតរបស់ខ្ញុំថាវាចេះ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 ខ្ញុំត្រូវដឹងថាគ្រប់យ៉ាងដែលកើតថ្ងៃខាងមុខនេះខ្ញុំគឺវាកើតចេញតែពីការធ្វើរបស់ខ្ញុំទេវាផ្លាស់ប្ដូរវាប្រែប្រួលយ៉ាងណាគឺនៅលើតែចិត្តគំនិតរបស់ខ្ញុំទេឥឡូវបើគេទូទាយថាឯងអាចនឹងចេះនឹងល្ងងនឹងវិនិច្ឆ័យអីចឹងចាំអញសាអញកែហែទៅបើគេនិយាយចាំអញកែហែទៅអញប្រឹងរៀនអញប្រឹងសូត្រអញប្រយ័ត្នប្រយែងអញប្រឹងធ្វើបុណ្យកុសលអញប្រឹងរកស៊ីអញ្ចឹងទៅគេទៅផ្សេងតបខ្ញុំយល់ទេបើគេថាអ្នកឯងត្រូវចេះបើសិនបានអ្នកឯងនៅក្នុងសភាពអញ្ចឹងឯងនឹងចេះគេទីទុកមុនណាដល់ពេលអញ្ចឹងយើងកែទៅមិនគ្រប់យ៉ាងនៅលើអញសោះអញកែទៅអញប្រឹងរៀនណាថាអញក្រមិនបើអញប្រឹងរៀនមានចំណេះវិជ្ជាច្បាស់ប្រកបអញ្ចឹងរឿងអីរលួយបានវាទៅជាមានទៅវាមិននៅលើគាត់គ្រូហ្នឹងចង់និយាយថាការនិយាយរបស់គ្រូណាគឺនិយាយទៅតាមអ្វីដែលយើងធ្វើនឹងទេហើយបើយើងកែវាទៅគ្រូក៏ថាតាមក្រោយទៅសួរថាចាំបាច់ទៅរកគ្រូទៅអីបើគ្រប់យ៉ាងលើទៅយើងនឹងគឺផ្ទុយមកវិញបើញោមចេះទៅរកគ្រូបន្តិចរកគ្រូបន្តិចរកគ្រូវាលែងប្រាស់គោះក្បាលទៀតវាលែងប្រាស់គោះក្បាលទៀតលែងបែងចែកពីល្អអាក្រក់ពីខុសពីត្រូវពីហេតុពីផលដល់ពេលជាប្រជាពលរដ្ឋមួយក្នុងសង្គមលែងដឹងពីខុសពីត្រូវស្អីអាណាគេឲ្យធ្វើអីធ្វើទៅជួនកាលទៅគេបោកគេប្រាស់ត្រឡប់ត្រឡន់គេឲ្យនួយអីបន្តិចទៅទៀតហើយទាំងស្អីទេឥឡូវអាត្មាជប់និយាយហើយថាតើរឿងការទុតិយហើយ
មានប្រសិទ្ធភាពអីយ៉ាងហ្នឹងតើមានមែនឬមានថាមានមានទាំងបោកមានទាំងពិតមានទាំងបកកាយមានទាំងមិនបកកាយហើយសួរពុទ្ធបរិស័ទថាមិនបរិស័ទទេប៉ុន្តែសួរហេតុអីមិនប្រងហានពិខុសងឲ្យរៀនព្រោះវាមិនត្រូវបំណងរបស់ព្រះបើទោះបីជាការទូទេទាំងអស់វាបានជាប្រយោជន៍មិនបានប្រយោជន៍ប្រយោជន៍លោកីទេបានចេញជាបាយជាទឹកជាអីចឹងណាប្រសាងពុទ្ធព្រះអង្គមានបំណងនឹងទេព្រះអង្គបំណងឲ្យសាវកនឹងបានប្រយោជន៍ក្នុងបរលោកនោះអើប្រយោជន៍ក្នុងលោកអត្រានោះព្រះអង្គចង់សັດលោករួចចាក់ទុកដល់ពេលអញ្ចឹងបើឲ្យប្រយោជន៍ណាប្រយោជន៍នោះបានត្រឹមមកពលក្នុងវត្តដាក់ត្រែនោះចាំបាច់ធ្វើយ៉ាងទៅអីពុទ្ធវាមិនត្រូវការឲ្យប្រយោជន៍បែបហ្នឹងបានពីព្រះអង្គហាមណាបើថាអ្នកស្រុកបានហាមហាមតែលោកបានហើយព្រោះលោកអ្នកជោគអ្នកស្រុកពិបាកនិយាយអានឹងតែគេទៅចោគេគិតថាមិនបានសុខអះគ្នាវាត្រូវការអញ្ចឹងអាចថាទឿនពយលពយលបើធ្វើក៏ធ្វើទៅមិនខុសសខាបោះអីទេតែថាសម្រាប់ពិខុសសាមណេរចូលបួសហើយត្រូវតតចោលរឿងការទូទាអញ្ចឹងណាញោមអាចសួរនាំបានអាត្មានិយាយប៉ុណ្ណឹងចោះមើលឃើញដូចញោមសួរអីចឹងនេះញោមមាននិន្នាការស្អីមកពីខាងណាឃើញចាក់ដោតគ្នាមិញញោមអាចសួរនាំបានញោមកបតចោលប៉ម្ដងសិនអាត្មាប៉មួយញោមដែរតើញោមប៉អីជាជនមែនអាត្មាប៉ជាជនដែរតើញោមរឿងមួយក៏សង្គ្រោះជាអាត្មាគ្រោះជាដែរមានអីយើងប៉តែមួយតើលើនិយាយគ្នាសិនចឹងញោមសួរនាំពីអីវិញពេលដែលព្រះអង្គមិនទាន់បញ្ញត្តិវិន័យភិក្ខុសង្ឃធ្វើអីក៏បានហើយបន្ទាប់មកទើបមានការរិះគន់អំពីសំណាក់ពុទ្ធបរិស័ទដោយរឿងឆាន់បាយល្ងាចទើបព្រះអង្គបញ្ញត្តិវិន័យហើយចាប់ពីពេលនោះទៅភិក្ខុសាមណេរធ្វើខុសអត្មាមើលសំណួរញោមសួរទៅណាញោមម្នាក់ដាក់ឈ្មោះថាវីរៈជនរបាំងមុខវីរៈជនមិនក៏របាំងមុខវិញញោមវីរៈជនជនខ្លះហានដល់ចេញមុខញោមបាំងមុខវិញញោមបាំងមុខក៏មានវីរៈជនកើតអាចឈានទៅដល់នរុទៀតផងខ្ញុំកណាឆ្ងល់ថាឯណាទៅទស្សនកម្មផលនោះអ្នកណាធ្វើអ្នកនោះទទួលហើយចុះមិនបានជាប្រពន្ធត្រង់ជាអ្នកជាអ្នកឲ្យទុកគេទៅវិញសូមព្រះអង្គជួយបញ្ជុលតាមបើទៅវាអត់ចឹងទេខ្ញុំសិក្ខាបទរបស់ប្រពន្ធខ្ញុំស្ដាប់ទៅតណាសំណួរមកខ្ញុំក៏អត់សិក្ខាបទប្រសាមពុទ្ធសំដែងមកទាំងប្រមាណវិន័យរបស់ប្រពន្ធសំដែងចេញទាំងណាណាមាន2ប្រភេទទី1គេហៅថាលោកបច្ចៈលោកបច្ចៈឥឡូវអាត្មានិយាយភាសាបាលីសន្ទី1គេហៅលោកបច្ចៈទី2គេហៅថាបញ្ញត្តិបច្ចៈតើស្អីជាលោកបច្ចៈឧទាហរណ៍លើករឿងមួយដូចថាការសម្លាប់សត្វមិនទៅហៅថាការសម្លាប់សត្វចេតនាក្នុងការផ្ដាច់ជីវិតគេនិយាយខ្លីណាចេតនាដែលកើតចេញពីកំហឹងទោមនស្សថ្នាក់ថ្នាក់រញច្រានឲ្យមានចេតនាថាអញត្រូវសម្លាប់គេហើយក៏សម្លាប់ទៅអានឹងថាបាណាតែបាបមែនទេអានឹងគេហៅថាទោសលោកវច្ចៈចង់និយាយថាទោសឯណាដែលវាមិនតាក់ទងនឹងរឿងគេដាក់ឬមិនដាក់ទេវាតាក់ទងរឿងទោសនោះវាមានពីធម្មជាតិខាងក្នុងរបស់សត្វទូទៅមិនថាអ្នកឯងបួសអ្នកឯងមិនបួសអ្នកឯងព្រាព្រមអ្នកឯងអីក៏ដោយនៅរកប្រែតសូរកាយដេតឆាណាក៏ដោយអ្នកឯងជាស្អីជាស្អីក៏ដោយអ្នកឯងជាអ្នកបួសឬមិនបួសអ្នកឯងសាសនាណាក៏ដោយអ្នកឯងនឹងងារការណាក៏ដោយតែអ្នកឯងមានគំនិតសម្រាប់គេគឺបាបសិក្ខាបទនៃណាដែលនិយាយអំពីរឿងអកុសលរឿងបាបដែលវាមានជាប្រកបដោយបោះសត្វលោកនោះមិនតើទៅព្រះ
មានព្រះឬអត់ព្រះក៏ដោយប៉ុន្តែរឿងហ្នឹងវាជាធម្មជាតិរបស់មនុស្សណាអាហ្នឹងថាប្រភេទលោកបច្ចៈចំណែកមកប្រភេទទៀតណាខ្ញុំអាហ្នឹងជាដើមណាជាដើមវាមានច្រើនណាដូចលុយទ្រពគេអីអញ្ចឹងណាមានព្រះឬអត់ព្រះដោយដឹងតែពីខុសតែធ្វើទៅបាបចំណែកមកប្រភេទទៀតមកប្រភេទទៀតណាដូចរឿងបាយខ្ញុំដូចរឿងបាយស៊ីបាយដូចរឿងរំជ្រៀងអាឡូវឧទោដូចសខាបតមួយងាយស្ដាប់ដូចពិខុសសាមណេរលោកហាមិនអោយកាត់ដើមឈើមិនអោយអញ្ចឹងណាទោះថាកាច់ដើមឈើខុសដែរកាច់ដើមឈើខុសដែរឧទោបើញោមទៅវត្តខ្ញុំចង់ខ្ញុំចាច់ងាញ់ខ្ញុំកាច់ផ្កាបូជាខ្ញុំកាច់ផ្កាបូជាព្រះគឺអញកាច់ផ្កាយកទៅបូជាព្រះហ្នឹងវិញទោះថាខុសដែរអញ្ចឹងឯងខ្ញុំទៅកាច់បន្លែបេះបន្លែខ្ញុំធ្វើចម្ការខ្ញុំស្អីស្អីអញ្ចឹងណាច្រូតស្រូវអីអញ្ចឹងទៅឬថាឥឡូវធ្វើបន់ទៀតផងមិនមែនត្រឹមតែធ្វើការធម្មតាទេកាច់នេះកាច់នោះជាឲ្យគេដោយសង្គ្រោះគេអញ្ចឹងបេះនេះបេះនោះឲ្យអ្នកដទៃកាច់ការបូជាពុទ្ធអីអញ្ចឹងទៅសួរថាខុសដែរអីថាអត់ទេបើគិតទៅកុសលណាគំនិតកាច់អីយ៉ាងចង់បដោតចេតនាបែបនោះជាកុសលដែរប៉ុន្តែភិក្ខុសាមណេរភិក្ខុណាអត់ទេសាមណេរច្រឡំភិក្ខុបើទោះជាមានចេតនាថាអាចកាច់ការបូជាព្រះសិនអីបែបផ្លែនេះផ្លែនោះឲ្យញោមសិនឃើញគាត់មកអត់មានអីហូបអញ្ចឹងអាណិតគាត់ទោះជាយ៉ាងហ្នឹងក៏ដោយទោះជាមានចេតនាបែបហ្នឹងក៏ដោយក៏ឈ្មោះថាត្រូវទោសដែរសួរថាទោសហ្នឹងព្រះអង្គចង់និយាយថាម៉េចចង់និយាយថាអ្នកការធ្វើហ្នឹងជាបាបហើយថាមិននិយាយអញ្ចឹងទេមិនថាងពីខុសឯងទៅបេះដើមឈើអញ្ចឹងបើអ្នកឯងមិនទាន់បួសអត់បាបទេតែបើអ្នកឯងបួសទៅកាច់ដើមឈើបាបថាអត់ទេបាបនៅចិត្តហើយបើពីខុសក្នុងចេតនាល្អស្អបាបស្អីថាអត់បាបទេប៉ុន្តែព្រះអង្គបានដាក់ថានេះជាអបាទបាចតយៈចាត់ទុកថាជាទោសក្នុងការមិនប្រព្រឹត្តអរិយាបថឬថាក្នុងការដែលមិនមានចរិយាមារយាទទៅតាមច្បាប់របស់ពុទ្ធដែលព្រះអង្គថាអ្នកបួសត្រូវតែគឺតាមព្រះអង្គប្រសិនបើអ្នកឯងមិនព្រមធ្វើចឹងឯងក៏បួសព្រោះវាមានប្រយោជន៍ត្រង់ថាបើព្រះអង្គកាត់ចោលការជួស្រែចម្ការការដាំបន្លែកាអីយ៉ាងទាំងទៅវាធ្វើឲ្យភិក្ខុនឹងចំណេញពេលវេលាវាធ្វើឲ្យភិក្ខុនឹងលះបង់នៅការជួចចម្ពាក់វាជួយកាត់បន្ថយនៅកង្វល់កង្វាយការចម្ពាក់ចំពិនភាពរវល់អីចឹងណាព្រោះដើម្បីក្នុងការរៀនសូត្រដើម្បីបប្រតិបត្តិធម៌វិន័យព្រះអង្គព្យាយាមមើលកន្លែងណាដែលរំខានដល់សាវករបស់អញមើលតែកន្លែងណារំខានកាត់ចោលទាំងអស់មិនថាកិច្ចការនឹងជាបាបដែរកិច្ចការនឹងជាបុណ្យដែរឲ្យតែរំខានគឺកាត់ចោលបើអ្នកឯងមិនត្រូវការធ្វើអញ្ចឹងទេឯងកំពោះតែបើបោះត្រូវធ្វើតាមនឹងបើមិនធ្វើតាមនឹងឈ្មោះថាជំទាស់មួយបីដានវិញហាមិនគឺធ្វើអញ្ចឹងវិញចូលមកមិនធ្វើអញ្ចឹងវិញឧទោសថាញោមធ្វើការងារក្រុមហ៊ុនគេមិនដែរហៅយើងទេណាយើងដាក់ CV ទៅសុំគេទៅដល់គេហាមកុំជក់បរិយកុំនិយាយទូរស័ព្ទណាពេលធ្វើការវាខូចក្រុមហ៊ុនវាអីអីចឹងដល់ពេលយើងទៅយើងអត់គ្រប់កតិកាគេយើងទៅជក់បរិយយើងចង់លេងហ្គេមយើងមិនធ្វើការក៏ហីទៅសួរថាអោខ្ញុំលេងហ្គេមខ្ញុំជក់បរិយខ្ញុំធ្វើអីចឹងមិនដែរខុសច្បាប់សង្គមវាយ៉ាងម៉េចមេត្រាណាវិញថាវាមិនចឹងទេប៉ុន្តែខុសច្បាប់ក្រុមហ៊ុនអ្នកឯងបកករឿងពីក្រុមហ៊ុនហ្នឹងទៅមកអ្នកឯងនឹងធ្វើឲ្យអ្នកនៅក្នុងក្រុមអត់សប្បាយចិត្តអ្នកឯងនឹងធ្វើឲ្យមុខមាត់ក្រុមហ៊ុនហ្នឹងអាចនឹងខូចអីចឹងណាវាមិនមែនជាទោសជាបាបដោយតែញោមគិតថាជក់ដូចបាយចឹងការលោកមិនទាន់បួសមិនក៏មិនមានបាបស្អីជីបាយធម្មតាទៅបាបស្អីឲ្យជក់គ្រាន់បួសភ្លេងមិនក៏បាបថាអត់និយាយរឿងបាបទេនិយាយរឿងការប្រព្រឹត្តអស់ក្នុងវិធើឯងជក់ចម្ពាក់វិធើឯងកង្វល់វិធើឯងស្អីស្អីស្អីចឹងណាដល់ពេលអ្នកឯងមិនព្រមកែប្រែកន្លែងហ្នឹងឲ្យអ្នកឯងជំទាស់នឹងតថាគតរឿយរឿយចឹងឯងបួសទៅអីអ្នកឯងមកបកករឿងចឹងទីទៅវិញទៅមកថាទៅមកនោះគឺអ្នកឯងមានបាបព្រោះតែរឿងទាស់ព្រះ
គេដឹងស្អីទេបងចេះចុះទាស់ជាមួយវិខុសងទាស់ជាមួយនឹងកតិកានណែដោយឯងបើឯងមានកំណត់បែបហ្នឹងមិនអាចទទួលធម្មទេសនាបានទេវាទៅជាចឹងវិញណាបើមានទោសទោសយ៉ាងហ្នឹងនឹងហៅថាទោសគឺចុះទេណាយំមិនមែនបាបសក់កើតអីបាយតាមខ្ញុំគិតមើលណាខ្ញុំបានរៀនសូត្រអីទេប៉ុន្តែខ្ញុំគិតមើលថានេះគ្រាន់ស៊ីបាយបាបដែរគាត់ពាក់ជាពោបាបអីចឹងថាអត់ចឹងទេខ្ញុំយល់ណាគឺចឹងទេណាមកប្រពន្ធមិនមែនជាអ្នកដាក់បាបឲ្យណាណាទេព្រោះសត្វលោកទាំងឡាយធ្វើកម្មជារបស់ខ្លួនព្រះអង្គបានដាក់បាបដាក់បុណ្យឲ្យណាណាអត់មានចឹងទេគ្មានបច្ចេកបច្ចោលបាបបុណ្យគ្មានលុបលាងអីទេដែលព្រះអង្គថាវាជាទោសអាបត្តិនេះអាបត្តិនោះមានទោសយ៉ាងនេះយ៉ាងនោះគឺមិនមែនជារឿងបាបផ្លូវចិត្តទេនិយាយពីរឿងការប្រព្រឹត្តបែបហ្នឹងវាធ្វើឲ្យវិខុសនោះទន់ជ្រាយវាធ្លាក់ទៅក្នុងកលោកដែលមិនអាចនិយាយបានទូមានបានបង្រៀនបានឲ្យវាខូចទៅទៅចឹងណាខូចនិស័យខូចចរិតអីចឹងវាទៅក្នុងផ្លូវនោះវិញបានវាបងដាក់ទុនឲ្យរៀងចាប់ប៉ុន្តែមិនមែននិយាយរឿងបាបទេខ្ញុំជុលតែអាចសិក្ខាបទណាដែលតាក់តងថាព្រះអង្គបញ្ញត្តិក្តីមិនបញ្ញត្តិក្តីវាតាក់តងផ្លូវចិត្តរបស់មនុស្សដូចសម្លាប់គេតាក់តងអីព្រះញោមអ្នកខ្លះគេថាខ្ញុំមិនទាន់កាន់សិលផងខ្ញុំមិនទាន់បួសផងមានបាបស្អីខ្ញុំចង់ធ្វើអីធ្វើទៅតាមពើចិត្តដែលចាំយើងចាស់សិនដល់ពេលយើងកាន់សិលហើយយើងជួបធ្វើហើយវាអត់មានរឿងយ៉ាងទេរឿងបាបវាមិនតាក់ទងមិនស្គាល់ថាណឯងនឹងកាន់សិលនឹងឯងនឹងក្មេងនឹងចាស់ទេអើតែធម្មជាតិនៃតោមនុស្សនឹងមានចេតនាសម្រាប់គេមាននឹងបាបព្រំក៏ដោយព្រៀមក៏ដោយមារក៏ដោយទេវតាក៏ដោយណាក៏ដោយគ្រឹះក៏ដោយអ៊ីស្លាមក៏ដោយពុទ្ធក៏ដោយវិខុក៏ដោយកុហកក៏ដោយណាក៏ដោយអើតែចេតនាសម្រាប់គេគឺបាបនឹងតែម្ងអកុសលនឹងកើតឡើងនាំផលជាទុក្ខនឹងតែម្ងវាតាក់ទងរឿងព្រះបញ្ញត្តិអីទេខ្ញុំយល់ហើយនឹងវាមានពីរប្រភេទចឹងបងបានដាក់បាបឲ្យអ្នកណាទេហើយក៏បានសម្រាលទោសដកបាបចេញពីអ្នកណាដែរបើវិខុណាត្រូវទោសហើយទៅសម្ដែងបាបមិនមែនទៅដកបាបទេនោះអ្នកខ្លះក៏យល់ច្រឡំថាលោកធ្វើខុសអីក៏ដោយឲ្យទៅលោកចូលវិហារជុំគ្នាទៅសម្ដែងបាបគឺអស់លីងមកវិខុថាលោកគិតចឹងធ្វើអីក៏ដោយយើងមិនខ្វល់ទេធ្វើចង់បង្ហើយក្រោយយើងអាហាំងសម្ពហុលានានាវត្ថុកាយយ៉ាងអបតយោអីយ៉ាងមកតាំងបដិទេសេមីអូខ្ញុំត្រូវទុំយេះចង់តូចផងធំផងសុំជំរះទៅទោះអត់មែនចឹងណាបាបគឺបាបបុណ្យគឺបុណ្យគ្រាន់ថានេះការដែលទៅសម្ដែងបាបហ្នឹងគឺដើម្បីបញ្ជាក់ឲ្យឃើញថាចិត្តរបស់គេនឹងក្តៅក្រហាយហើយគេប្រមកែប្រែសាថ្មីហើយចូលមានអ្នកដឹងឮអញ្ចឹងទៅប្រាប់គេខ្ញុំកណាបានត្រូវទុំនេះសូមអ្នកដែលមានអាយុដឹងឮផងតំហមូលេបដិទេសេមីខ្ញុំសូមបដញ្ញាទោះនេះនៅចំពោះមុខអ្នកដែលមានអាយុអមខាងទៀតកពោថាយើងលោកចាស់ចូលសង្រួមតទៅសាធុសាធុយ៉ាងទៅគឺទៅសំដែងពីវិបដិសារីរបស់ខ្លួនថាខ្ញុំកណាក្តៅក្រហាយបានធ្វើខុសលើសូមសង្រួមឲ្យអ្នកទាំងឡាយជប់ដឹងលឺផងតែអញ្ចឹងណាបែបហ្នឹងទេមិនមែនជាការទៅលឿនបាបទេតែបាបគឺបាបហើយមានអ្នកជួយបានទេនឹងសំដួលរបស់ញោមដែលឈ្មោះវិរៈជនបានបុកមិនដឹងថាលោកមិនដឹងទៅហោះទេញោមគួរឆ្លើយនិយាយថាញោមទៅណាកៃលោលោកអីណាបាយបង្គំមើលមកប្រមាណហ្នឹងយប់ជ្រៅទៅបាយបង្គំលោកចាស់ពីចំណាយលោកចាស់ជួយបញ្យលអំពីសមាកម្មតោនិងសមាអាជីវៈតើមានលក្ខណៈខុសគ្នាដូចបដិទានសមាជីវៈបើយើងប្រែខ្ញុំឥឡូវយើងកុំទាន់និយាយនៃស្អីយើងគ្រាន់តែប្រែសមាជីវៈប្រែថាការចិញ្ចឹមជីវិតត្រូវអញ្ចឹងខ្ញុំដល់ពេលសមាកម្មន្តៈហ្នឹងអំពើត្រូវកុំនិយាយថាការងារបើប្រែថាការងារអ្នកខ្លះថាអីការងារគឺចិញ្ចឹមជីវិតហ្នឹងហើយមិនអញ្ចឹងទេ
ការងារគឺចំជីវិតហ្នឹងហើយចុះអាសម្មាអាជីវៈមកស្អីមួយទៀតកម្មន្តៈហ្នឹងសំដៅយកអំពើត្រូវទៅតាមផ្លូវកាយអញ្ចឹងខ្ញុំអំពើត្រូវឥឡូវស្មាននិយាយខ្លីសម្មាកម្មន្តៈហ្នឹងគឺអំពើត្រូវទៅតាមផ្លូវកាយសម្មាវាចាអំពើត្រូវទៅតាមសម្ដីដល់ពេលសម្មាអាជីវៈពិថាអាជីវៈប្រមាត់វាទលំទលាយវាទលំទលាយវាទលំទលាយវាក្តោបទៅលើពិថាអំពើនោះទៅទៀតការចិញ្ចឹមជីវិតត្រូវនៅដែលហៅថាចិញ្ចឹមជីវិតត្រូវវាត្រូវវាចាក់បាបឧទាហរណ៍ដូចបាសបាសកាហ្នឹងជាបាសបាសកាត្រូវវាជាអាជីវៈអីខ្លះណាដោះដូរអីខ្ញុំមិនដឹងនិយាយពីលោកទៅនេះឈ្មោះលោកហ្នឹងច្រឡំយោងយោងបាទទោះទៀតសមាជីវៈអ្នកចិញ្ចឹមជីវិតត្រូវឧទាហរណ៍ថាបាសបាសកាដែលមានសមាជីវៈតើត្រូវវាចាក់អីខ្លះវាចាក់មុខរបរវាចាក់អាជីវៈអីខ្លះទៅការលួចការលុកការចិញ្ចឹមសត្វលូកដូរក៏មិនត្រូវធ្វើដែរការដោះដូរជីវិតការលុកថ្នាំពើការលុកអាវុធលឿងសុខសាត្រាការជួញដូរមនុស្សការដឹកស្រីដាក់ដឹកស្រីបស៊ីប្រុសការងារចឹងចឹងណាសម្រាប់ឧបាសកបាសិកាត្រូវវានិយាយយ៉ាងខ្លីថាអាជីពឯណាការងារឯណាទម្រង់នៃការចិញ្ចឹមជីវិតឯណាដែលបំពេញដល់អ្នកដតីអ្នកមានសម្មាខាងដើមណាគឺត្រូវវាកន្លែងនោះការចិញ្ចឹមជីវិតដែលវាចាស់អានឹងសិនបានហៅថាសម្មាជីវៈបន្ទាប់ពីយើងវាចឹងចឹងហើយតើយើងចាប់អាជីពបែបណាដែលចាត់ទុកថាជាសម្មាជីវៈណាអាជីពឯណាដែលត្រឹមតែជាការដោះដូរមិនមានការកេងទៅលើគេដែលវាសុចរិតណាប្រើកម្លាំងបោះខ្លួនផ្ទាល់ប្រើបញ្ញាបោះខ្លួនប្រកផ្ទាល់ប្រើសកម្មភាពបោះខ្លួនផ្ទាល់មានការចំណាយទៅទៅបានផលដោយសុចរិតសម្មាជីវៈការចិញ្ចឹមជីវិតត្រូវតែតរកស៊ីបែបណាឲ្យសັບចំណាញ់លើគេទាំងតែខ្លួនឯងមិនចំណាយណាលើគេចំណាញ់លើគេសម្មាមិនមែនជាសម្មាជីវៈទេវាចាក់នៅការងារអស់ក្នុងចិត្តដល់ពេលពាក្យថាសម្មាកម្មន្តៈណាមិនមែននិយាយតែរឿងការងារមិនមែនតកតងតែរឿងចំជីវិតថាស្អីក៏ដោយដេកដើរឆောင်းគួយទាំងពីអេរីយ៉ាបតក្នុងការគួយដើរតាំងពីការពេនភ្នែកតាំងពីការដេកដែលវាចម្រើនដោយកុសលនឹងថាសម្មាកម្មន្តៈខ្ញុំយល់ថាសម្មាកម្មន្តៈការងារត្រូវធ្វើកម្មដ្ឋានហ្នឹងហើយយសាវៈទាំងឡាយពេលដែលលោកផុតចាកពីការសង្វរដោយឬស្ទល់ដោយឬស្រួសារដោយរឿងអីលោកចំណាយពេលវេលាក្នុងការចូលទៅក្នុងបន្ទប់ពរិយសាវៈខ្លះលោកនិយាយចឹងលោកថាខ្ញុំព្រះអង្គពេលណាដែលផុតចាកពួកកណះហើយក៏បានចូលទៅកាន់ទីស្ងាត់លោកនិយាយចឹងណានិយាយប្រាប់ព្រះក៏បានចូលទៅកាន់ទីស្ងាត់ទៅកាន់ចូលឈូស្ងាត់ហើយគួយពេនភ្នែកបានយកចិត្តបោះខ្លួនហ្នឹងតាមដាននៅបានយកនៅសតិហ្នឹងតាមដានស្ចោដល់ដង្ហើមចេញចូលហើយគាត់ចូលដល់ណាស្អីស្អីស្អីចឹងអរិយសាវៈនោះឈ្មោះថាជាអ្នកមានសម្មាកម្មន្តៈអំពើតាមផ្លូវកាយដែលវាចម្រើនដោយកុសលដល់ពេលពាក្យថាសម្មាជីវៈនិយាយពីរឿងការងារចិញ្ចឹមជីវិតនិយាយពីរឿងការត្រួតត្រងជីវិតនិយាយពីការរក្សាជីវិតនិយាយពីការប្រកបអាជីពវាទៅលំទលាជាងអាមិចដល់ពេលពាក្យថាសម្មាកម្មន្តៈគឺសំដៅយកទៅធ្វើមិនថាធ្វើអីក៏ដោយមិនតេតើរឿងអាជីពរកស៊ីធ្វើអីក៏ដោយអញ្ចឹងណាយោការបន់ស្រន់មិនដែលយល់ការអ្នកបន់ស្រន់មិនដែលយល់ស្អីជានេះចូលក្រាបថ្វាយបង្គំលោកគ្រូមណ្ណាសូមសួរលោកល្បីៗគាត់មុនដើរបិណ្ឌបាតអត់លោកគ្រូ
វាមិនគ្រប់លោកទេលោកខ្លះក៏បិណ្ឌបាតលោកខ្លះក៏អត់ចឹងសម្រាប់លោកដែលមិនបិណ្ឌនៅក្នុងករណីដែលលោកមានកិច្ចការនៅក្នុងវត្តអារាមច្រើននៅក្នុងវិន័យបើសិនបាវិកោរូបណាជាគ្រូបង្រៀនជាគណៈការកៈរបស់សង្ឃដែលធ្វើការបន្ទុកច្រើនជាងគេវិកោរូបនោះលោកអនុញ្ញាតឲ្យបិណ្ឌបាតមិនបិណ្ឌបាតទេត្រូវបានឆានបច្ច័យ4ដោយសារសង្ឃអ្នកទំនុករំឬដោយសារកូនសិស្សគុណលោកអ្នកទំនុករំសម្រាប់ដូចគ្រូអញ្ចឹងដូចលោកភូមិវាអញ្ចឹងខ្លួនលោកមួយគឺផ្ទេកម្លាំងកាយផ្ទេពេលវេលាទាំងស្រុងនោះគឺដើម្បីតែសភៅមើលសភៅនឹងស្រាវជ្រាវបង្រៀនសិស្សចំណាយសិស្សវិញរាប់ពាន់រាប់រយត្រឹមតែអាចារ្យមួយចាំរស់យ៉ាងមិនទៅបិទបាតទាំងរយភូមិវាអញ្ចឹងទៅទាំងជួគេຕົកពួកគ្រូទុកប្រធារៈដែលមានកិច្ចការច្រើនហើយនៅក្នុងវត្តហើយយកចង្ហាន់ទៅប្រគេនលោកឲ្យលោកចាំតាមឆានឲ្យមើលសភៅទេអញ្ចឹងណាលោកអននោះមិនដែលបិទទេលោកចង់មិនដែលបិទទេព្រោះតែបើថាជាភាពតម្រុនបរិស័ទមិនយកបាយមកវត្តផងហើយកិច្ចការស្អីក៏គ្មានដែរមិនបិទដែរក៏មិនទៅណាអញ្ចឹងណានៅក្នុងទីវត្តខ្លះវាស្ដាយបរិស័ទគេមិនត្រូវកាយលោកបិទទេព្រោះវាលំបាកគេគ្មានពេលដាក់បាតតាមមកផ្ទះហើយអញ្ចឹងគេធ្វើចង្ហាន់ជីវិតអញ្ចឹងគេក៏មិនអោយលោកបិទវាមានហេតុផលច្រើនដែលលោកអាចបិទលោកខ្លះលោកបិទបាតអ្នកស្រុកគេច្រះថ្លាអញ្ចឹងក៏ត្រូវទីនេះទីនោះចាប់ជីវិតទៅដូចលោកនៅក្រុងលោករៀនសូត្រច្រើនលោកមានពេលបិទបិទបាតក៏បានអីអត់មានពេលវេលាបិទទៀតចេញទៅរៀនឆានឲ្យទៅរៀនអញ្ចឹងលោកក៏អត់បិទទៅវាមានហេតុផលច្រើនណាស់ញោមមើលសិនដូចញោមមិនសួយទៀតទេណាមូលហេតុអ្វីបានចាំជាតិអត់ឆ្លើយទេអធិបាយមិនឆ្លើយគ្រប់សំណួរទេញោមជាស្រ័យមើលសំណួរណាដែលតំណងតិចពូយកជ្រៅឲ្យសំណួរញោមខ្លះមើលទៅដូចជាឆ្ងាយពេកកណាបើគេសំណួរមួយតើប្រសងអាចថ្វាយបង្គំមានដាវេដាបានអត់អូឃើញគេផុសដែរណាតាមបន្តទៅមិនគួរថ្វាយបង្គំទេមិនត្រូវថ្វាយបង្គំទេឥឡូវយើងគិតយ៉ាងម៉េចយើងគិតថាម្ដាយឪពុកយើងឧទោគាត់ចិញ្ចឹមយើងដោយក្តីអាណិតស្រឡាញ់ដោយគ្រួសារគាត់ជាអ្នកមានគុណណាហើយថៃឯងគ្រាន់តែមកពាក់ជីវរសុំឲ្យគាត់ថ្វាយបង្គំមេដាបានវាតេតតក្នុងច្បាប់របស់ព្រះវាមិនមែនថាយើងមិនថ្វាយបង្គំឈ្មោះថាជាអ្នកមិនដឹងគុណដោយប្រពន្ធបងតែថ្វាយបង្គំមេដាក្នុងសួរប្រពន្ធដឹងគុណមេដាអត់គ្មានណាកតញ្ញូផែព្រះទេបាទសួរព្រះអង្គកើតចេញពីពុកម្ដាយទេតើត្រាស់ដឹងជាអីក៏ដោយមិនថ្វាយគុំពុកម្ដាយបានថាព្រះអង្គចង់ឲ្យព្រះអង្គជាសាស្តាគេព្រះអង្គចង់ផ្ដល់គំរូឲ្យដល់សាវកដើម្បីចង់សាវករបស់ព្រះអង្គមកក្រុមវិខុសសងវាមានច្បាប់ថាអភិវន្តនកម្មហ្នឹងមិនត្រូវធ្វើចំពោះកុហកទេមិនថាកុហកជាស្អីក៏ដោយបើអ្នកឯងដឹងគុណណាអ្នកឯងអាចធ្វើអីផ្សេងបានតើព្រោះខ្លួនអ្នកឯងសោតវាជាទីគោរពរបស់អ្នកផ្សេងមិនជាន់ទៀតដឹងណាដែលត្រូវនៅក្នុងក្របខ័ណ្ឌនៅក្នុងអេរិយាបថនៅក្នុងការប្រព្រឹត្តមួយដែលដាច់ដライពីអ្នកស្រុកបើអ្នកឯងដឹងគុណចំពោះមេដាបេដាជួយមានតាហាមស្អីបាយទឹកចាំគាត់បានបិណ្ឌបាតចាំគាត់បានច្បាច់ដៃច្បាច់ជើងណាកុំតែច្បាច់ឲ្យញោមស្រីញោមប្រុសណាច្បាច់ដៃច្បាច់ជើងឲ្យគាត់គាត់បានពេលគាត់ជើងអុជទឹកឲ្យជូតខ្លួនឲ្យពាក់អាវឲ្យលើកបាយលើកទឹកឲ្យតបិណ្ឌបាតក៏ចង្ហាន់ឲ្យទិញថ្នាំទិញសកលឲ្យបកចង្ហាល់ឲ្យសំដែងធម៌ឲ្យស្ដាប់ជូតខ្លួនជូតអីធ្វើបានតែប្រសពវាតកលៃណាដែលខុសសិក្ខាបទព្រះអតិតិទៅថៃ
ដូចញោមស្រីចឹងបើញោមស្រីយើងឈឺហើយយើងកុំតែប៉ះផ្ទាល់ទៅលើកបាយលើកទឹកជូនរកថ្នាំឲ្យដាក់ចង្ហាល់ឲ្យហៅគេមកជូតដៃជូតជើងឲ្យគាត់ទីចង្ហាល់បោះឲ្យគាត់មានខុសស្អីចុះអ្នកមានចិត្តដឹងគុណមិនរឿងចង់កុកក្តីឯងមិនជ្រើសធ្វើទៅខ្ញុំបាច់ជ្រើសទៅខ្ញុំដឹងគុណខ្ញុំត្រូវតែថ្វាយគុំបើមិនបានថ្វាយគុំទេមិនហៅទៅដឹងគុណមិនគាត់ឯងចាំបាច់តែចង់ខ្លះទៅស៊ីជោទេខ្ញុំស៊ីជោទេដឹងថាលោកមិនឲ្យថ្វាយគុំក៏ហើយនៅតែស៊ីជោនោះម៉ែអើខ្លួនឯងមិនថ្វាយគុំមិនរៀនសូត្រប៉ុណ្ណាដោយដល់ណាក៏ដោយថៃថ្វាយគុំបានវាទៅនៅនៃវាទៅនងទៅម្យ៉ាងឯងចង់ទៅនោះអាគេនិយាយប្រាប់ថាឯងបួសទៅហើយបើតើយើងឯងរសាទឹករសាចិត្តដឹងកូនបងអ្នកនឹងចង់ធ្វើកិច្ចបដិបត្តិមាតាបិតាកូនឯងរសាច្បាប់វិន័យរបស់ព្រះដែរព្រោះព្រះមិនហើយណាណៃតែបើខូចជួនប្រាប់របស់ព្រះទៅអីបើណៃឯងវាអត់ទ្រាំបានទេដោះចពោះមកផ្លែទឹកទៅថ្វាយគុំក៏អស់ចិត្តហើយបើបោះវិញក៏ព្រះមិនថាដែរកុំតែឲ្យវាបលោកបលាក់នឹងរឿងក្បួនច្បាប់របស់ព្រះអង្គទៅព្រោះព្រះអង្គជាមនុស្សបាត់ប្រាយអត់យ៉ាងម៉េចអាគេប្រាប់នឹងទៅសុភះទៅក្រាបនោះនៅតែគេថាទៅថាខ្ញុំដឹងគុណម៉ែឪថ្វាយគុំបានដល់ពេលអ្នកស្រុកមើលទៅអីទៅណោដែរនោះមិនក៏ថាយលោកដឹងគុណម៉ែឪលោកតាលោកឯងមានដឹងគុណម៉ែឪនោះបានថ្វាយគុំមកមានអ្នកអីក៏មានអ្នកម៉េចអញឯណានេះអញធំអញអីនោះបានថ្វាយគុំញោមខ្លះក៏ថាអីពាក់តែជពោសោះដោះតែជពោសោះពាក់ជពោដោតាអាវពាក់ជពោសោះមានតនខ្លាយស្អីមិនក៏ថ្វាយគុំម៉ែឪបានអាមិនដឹងខ្យល់អីនោះនិយាយទៅកាន់ជើងខ្ញុំទៀតដល់ពេលអ្នកស្ដាប់មើលទៅណោស្ដាប់មើលទៅស៊ីទៅណោមែននោះចុះតនអស់កលេសណាយតនមានផ្លៃកូនអ្នកស្រុកតាមិនក៏ថ្វាយគុំម៉ែឪបានបាបស្អីបងអីទៅនិយាយចំវិញអត់មានខ្វល់ខ្វាយពីរឿងច្បាប់តលក់ខ្វល់ខ្វាយពីមេរិយាអរិយាមេរិយាទៅសិក្សាពីវិន័យរបស់ព្រះអីទេអត់ចេះនៅឃើញវិន័យឆៃតាមតែពើចិត្តបើយើងដឹងកូនអត់នឹងបានយរឿងដែលត្រូវធ្វើកកកដីដោតស្វាយគុំនោះទុថៃដោតានោះមួយទុថៃវិងាប់ថៃបានទុស្វាយគុំខាងបានយមើលគិតមើលអត់ស្អីក៏ធ្វើបានយកបាយយកទឹកទៅជូនគាត់ក៏បានបក់ផ្លិតឲ្យដាក់ចង្ហាល់ឲ្យអ្នកឪពុកណាធ្វើទៅសាយឲ្យបានទៀតគក់ខ្នងឲ្យចបាច់ដៃបាច់ជើងកោសខ្ចល់មួយទឹកឲ្យលើកអាចឲ្យក៏បានទៀតហើយបើធ្វើបានសពយ៉ាងនោះលើកបាយជូនក៏បានតែគ្រាន់តែវាការផ្សាយគុំមួយទេវាប្រកាច់ស្អីបានចេះតែជ្រើសផ្លូវដើរនោះតែមានរឿងជោទេខ្ញុំស៊ីជោទេលោកដែលផ្សាយគុំណាស៊ីជោទេឲ្យតែឃើញជាផ្លាច់ធ្វើខុសគេអញ្ចឹងណាគេមើលទៅអ៊ីតណោណោះលោកនេះពិតជាអ្នកដាក់ខ្លួនដាក់ប្រាណមែននោះមើលបួទៅហើយជាស្វែងគុំមិនអើទៀតល្ងងផងចូលផងទេយកការគ្រប់ត្រងចាំធ្វើទៅដល់ពេលអ្នកតសេការពីនោះក៏ល្ងើមិនដឹងអីដែរចេះតែការពីឲ្យតណោតាមនោះទៅមិនត្រូវចឹងទេអភិវឌ្ឍនកម្មត្រូវធ្វើទេបើយ៉ាងវិខុសងក៏ជាស្រែបនក៏ជាទីគោរពរបស់បរិស័ទមួយជាន់ទៀតអញ្ចឹងខ្ញុំបានជាលោកមិនឲ្យទៅថ្វាយគុំអីធ្វើកិច្ចចំនោះកុំថាឡើយដល់ថ្វាយគុំញោមកោះសំបីតែលោកដូចគ្នានោះនៅស្រុកក៏មកថ្វាយគុំដែរពេលលោកជួបគ្នានៅស្រុកក៏តាមត្រូវមកថ្វាយគុំទេត្រឹមតែលើកដៃសំពះទេបាទមិនថ្វាយគុំនេះទេវាល្អមើលក្រាបលូនក្រាបលូនក៏បានអ្នកស្រុកគេតេដៀលមិនសារលោកធ្វើអីនោះក្រាបលូនអារ៉ាថ្នល់មិនបាច់ថ្វាយគុំទេក្នុងឋានៈបែបនោះខ្ញុំឲ្យប្រឡាក់ចពោះអងឲ្យត្រឹមតែលើកដៃសាផ្ទះសួរនាំទៅបានហើយលោកដូចគ្នាសោះមិនទៅស៊ីចូលរត់ជួបគ្នាលេងក្រាបភ្លឹបទៅដីហុយទៅលោកម្ដាខ្នងឲ្យឡានស្ទះពេញនឹងថ្វាយគុំលោកគ្នាឯងអានោះវាទៅចូលទៅវិញទៀតសពតជាមនុស្សរស់ឲ្យស្រួលគេខ្ញុំមិនឲ្យញ៉ែញ៉ៃគេរស់ស្រួលគេផុតព្យាយាមធ្វើខ្លួនយ៉ាងម៉េចឲ្យវាស្រួលគេផុតណាម
មិនត្រូវទេត្រូវបាត់ទុកកតពីខោដែលថ្វាយគុំម៉ែឪត្រូវបាត់ទុកកតប្រពន្ធមិនទៅសារទេបងតែដៀលវិញបើនែឯងដឹងគុណធ្វើអីផ្សេងតើសម្រាប់ញោមស្រីមួយវាចាក់ឧបាសកាយស្រីនោះវាចាក់តកាកាន់កាយគាត់ផ្ទាល់ដែរឬយកស្អីទៅទ្រាប់កាន់ហ្នឹងកុំវាតែប៉ុណ្ណឹងចឹងក្រៅនោះធ្វើចោលើកបាយជូនទឹកជូនអីដាក់ចង្ហាររកឆ្នាំទៅកើឲ្យវាយើងចង់មួយទឹកអីគាត់ចុះបងប្អូនស្រីកោកដីមិនកុំប្រើគេបន្តិចទៅមិនកុំមិនកុំទាល់លើឋាននោះអ្នកគមត្រខ្ញុំស្អីចេះនេះខ្ញុំគមត្រគសាទជាមិនគូសានជាទេចង់ឲ្យជួបជាមួយនឹងលោកខឹមវាសនាដើម្បីជជែកធម៌និងបញ្ហាផ្សេងៗខ្ញុំកណាយល់ថាបានចិត្តមែននឹងមានរឿងល្អកើតឡើងចំពោះអ្នកគមត្រទាំងពីរអាចនឹងលែងយល់ច្រឡំគ្នាចំណុចមួយចំនួនចំណុចគុណយល់ថាតាលគូសានជាលោកអាចនិមន្តមកដែរអត់អាត្មាថាបើនិមន្តលោកនិមន្តលោកស្រួលបួលហើយនិមន្តលោកក្នុងមន័យថាងដើម្បីចែកសន្តានាពីធัวពីអាយចឹងហើយជាលោកមិនបដិសេធទេក្នុងគិតណាតែថាបើគ្រាន់តែមើលទៅអ្នកដែលត្រៀមទៅលៀងមាត់ទៅរកជួបគ្នាជាមួយលោកនោះវាប្រងថាអញទៅមិនជាន់លោកនឹងអញធ្វើលោកខ្មាស់គេឲ្យវាចេះចុះមើលតាការៈត្រៀមនឹងទៅនឹងត្រៀមទាំងត្រៀមទាំងខំគ្នាទៅវិញចម្ងាយលោកអត់ចូលរួមរឿងនោះទេមកទោះចង់ចោលថាលោកខ្លាចលោកស្អីលោកអងអីថាអីថាទៅប៉ុន្តែបើសិនជាតាលោកដឹងថាញោះគឺលោកចូលរួមនេះស្មានដឹងអញ្ចឹងណាពួកតើមើលយកផ្លាស់នោះគាត់អូគាត់ត្រេកអរជួបគ្នាខ្ញុំប៉ុន្តែមើលសម្ដីរបស់គាត់អូបើសិនមកអញ្ចឹងមិនមែនប្រហែលជាបាក់ស្បាតប្រហែលជារៀងចាលប្រហែលជាស្អីស្អីណាហើយនិមន្តលោកឲ្យចង់ឲ្យជួបហើយមើលបំណងមើលបំណងចេញមកមួយមួយប្រងទៅប្រងឲ្យបញ្ចេញចកោមឯងមើលជួបអញតែចកោមអញក្រាន់បាជាងចកោមឯងអត់សិតកំណត់យ៉ងយ៉ងតែនឹងគេស្អីទេយូរយូរទៅនឹងរកខុសរកត្រូវនឹងស្អីតាមដល់នេះខ្ញុំទៅសួរលោកហ្មងណាសួរលោកផ្ទាល់ប្រហែលជាលោកច្បាស់លាស់ដែរនេះអូអាត្មាមិនបានឆ្លើយគ្រប់សំណួរទេជាស្រ័យផងញោមសំណួរខ្លះរំលងចោលទៅពូចាំមើលពេលក្រោយពូឃើញវាវិញឆ្ងាយពេកបើមិនដើកបណ្ឌបាទខុសវិន័យអត់មានខុសទេញោមមិនខុសអីទេមិនមែនការដើកបណ្ឌបាទខុសទេពូប្រសាពូព្រះអង្គនិយាយចេះព្រះអង្គនៅក្នុងវិន័យនឹងព្រះអង្គថាប្រសិនបើមានអត្តរេកភ័ទឬមួយក៏មានអាចចង់និយាយថាសាលាកភ័ទបខិកភ័ទវីរភ័ទបខិកភ័ទចង់និយាយថាមានបាយមានទឹកដែលគេប្រគេនតាមកលខែកលខែគេប្រគេនដូចថ្ងៃសិលអញ្ចឹងណាមនីវិខុទាំងឡាយប្រសិនបើមានបខភ័ទបខិកភ័ទគឺបាយទឹកដែលគេយកប្រគេនដូចថ្ងៃសិលកលខែខែដែលមានវីរភ័ទគឺគេដាក់វេនតាមភូមិប្រគេននឹងក្តីមានកហបតិភ័ទគឺអ្នកស្រុកគេនិមន្តផ្ទាល់ទៅឆាន់តាមបនតាមផ្ទះគេក្តីមានសាលាកភ័ទគឺមានបាយទឹកដែលគេប្រគេនដល់សង្ឃហើយសង្ឃចាត់ចែងចែកគ្នានឹងក្តីភិក្ខុទទួលយកចុះបើសិនជាបានអញ្ចឹងជាប់គ្នារហូតឆាន់ក៏ឆាន់ចុះអញ្ចឹងខ្ញុំ
បោហាមទៅរឿងថាការដើមបិណ្ឌបាតគឺការទៅរៃគៀសគេហាមាត់សុំគេឬការប្រព្រឹត្តបាបធម៌ឲ្យខុសវិន័យគឺចង់ទេហើយរឿងថាលោកបានចង្ហាន់ឆាន់ដែរចេញវិវត្តសអង្គថាញោមប្រគេនតាមវិរៈរាល់តែខែរាល់ថ្ងៃមិនដែរទៅណានឹងទៅលោកយ៉ាងវិញវិវត្តភូមិងារវត្តខ្លះតែបិណ្ឌទេវត្តនៅថៃខ្លះលោក2 300អង្គអញ្ចឹងមិនដែរចេញវិវត្តទេដឹងតែគេរៀននោះព្រឹករៀនថ្ងៃរៀននៅខ្មែរយើងក៏មានដែររឿងសៀមរាបអញ្ចឹងវត្តមួយនោះលោកប្រហែលជា150ជួនកាលឡើងដល់200ថ្មគ្រប់នៅមិនដែរដល់បិណ្ឌនេះពួកវត្តនោះវាដាច់ពីឆ្ងាយពីខ្នល់ជាតិទៅបើដើរទៅខ្នល់ជាតិប្រហែលជា10គីឡូហើយឆ្លងព្រៃទៀតបណ្ឌវត្តនោះមានញោមវត្តនីរ៉ាប់រងចាំលោកនោះគាត់ប្រគេនពីពេញពីសៀមរាបដាក់វេគ្នាមានបញ្ជីរបស់គេលោកនៅក្នុងទីនោះមានពេលវេលាតនេទីក្រៅតែពីរឿងរៀនព្រឹកថ្ងៃព្រឹកថ្ងៃព្រឹកថ្ងៃលោកកុំតែដាក់បិណ្ឌវាមិនខុសទេខ្ញុំមិនបានខុសវិន័យទេអ្នកណាដែលនិយាយថាលោកមិនដាក់បិណ្ឌខុសវិន័យនោះអានឹងខុសខ្លួនឯងយើងមិនយល់យើងមិនដឹងទេណាជាថាទៅមើលតណ្ដងតណ្ដងស្អីទៅលោកអញខំរកស៊ីហត់ចាំងប់ទៅរកបានបាយលោកខ្លះស្រួលគេចាំស្រាប់វាទៅជារឿងក្តៅក្រហាយរឿងលោកមិនដាក់បិណ្ឌទៅវិញខ្លះតែមកទៅលោកធ្វើបាបពធទៅបាទអ្នកខ្លះគេប៉ងឲ្យលោកបិណ្ឌចឹងមិនបានខុសទេញោមតាមវិន័យមិនបានខុសទេប៉ណ្ណឹងសិនចុះញោមចម្រើនពរលាអធិស្ឋានផងញោមអ្នកចូលរួមថ្មីមិនទាន់បាននិយាយស្អីផងអាត្មាឡាយមិនយកទេប៉ណ្ណឹងសិនចុះញោមដែលសួរសំណួរហ្នឹងចាំមើលអាត្មាចំណាំចំណាំមើលទុកឲ្យអាចលើកជាប្រធានបទឡាយញោមពេលក្រោយមិនរំលងទេប៉ុន្តែពេលហ្នឹងវាជាពេលនិយាយមកច្រើនហើយញោមសំណួរញោមខ្លះមិនគួរបកស្រាយក្នុងពេលហ្នឹងទេតោះថានិយាយភាសាទៀតហើយវាត្រូវនិយាយភាសាអញ្ចឹងណាមិនអាចយល់បានសម្រាប់បងលាញោមចាំមានពេលក្រោយទៀតអាត្មាមិនឡាយតែម្ដងទៅនៅមានស្អីក្រោយឡាយទៀតចាំឆ្លើយញោមចម្រើនពរលានមស្ការលារួមចាស់គ្រប់អង្គ